សូមជម្រាបសួរទូរទស្សនិកជនជាទីមេត្រីនេះគឺជាកម្មវិធីអាប់សារ៉ាណេតក្នុងរយៈពេល1ម៉ោងដែលមានខ្ញុំបាទម៉ាយរិតនឹងធ្វើសេចក្តីរាយការណ៍នានាទាក់ទងទៅនឹងស្ថានភាពចុងក្រោយនៅក្នុងប្រទេសកម្ពុជាហើយនៅចុងកម្មវិធីគឺជាសេចក្តីរាយការណ៍ទាក់ទងទៅនឹងស្ថានភាពក្នុងប្រទេសថៃដោយលោកមូសរិតបាទហើយព័ត៌មានសំខាន់ៗសម្រាប់វេលានេះរួមមានសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនចូលរួមកិច្ចប្រជុំកំពូលអាស៊ានឥណ្ឌាលើកទី10កម្ពុជានឹងទទួលឧទ្ធម្ភាគចក្រប្រយុទ្ធទំនើបទិញមកពីប្រទេសចិនខេត្តទាំង24រាជធានីពិនិត្យដោះស្រាយបំបត្តិការិយាធិបតេយ្យនិងអំពើស៊ីសំណូកខេត្តស្ទឹងត្រែងមានចំនួនឈើខុសច្បាប់ទៀតហើយបទទ្រង់ជនព័ត៌មានពីស្ដាមមានដូចតទៅនេះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានអញ្ជើញដល់ប្រទេសឥណ្ឌាហើយបន្ទាប់ពីបានចាកចេញកាលពីព្រឹកមិញនេះដើម្បីចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ានឥណ្ឌារវាងពីថ្ងៃទី19ដល់ថ្ងៃទី21ធ្នូឆ្នាំ2012កិច្ចប្រជុំកំពូលពីថ្ងៃរវាងអាស៊ានឥណ្ឌាគឺរំលឹកនឹងព្រឹត្តិការណ៍20ឆ្នាំនៃដៃគូសន្ទនាអាស៊ានឥណ្ឌានិងក៏ជាខួបលើកទី10នៃកិច្ចប្រជុំកំពូលអាស៊ានឥណ្ឌាដែលនឹងត្រូវធ្វើរវាងពីថ្ងៃទី20និង21ធ្នូនេះក្នុងទីក្រុង New Delhi ផងនោះដែរដំណើរទស្សនកិច្ចរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគឺតបទៅតាមសេចក្តីអញ្ជើញរបស់នាយករដ្ឋមន្ត្រីឥណ្ឌាលោកម៉ាន់មូហាន់ស៊ីងអមដំណើរសម្ដេចក្នុងដំណើរចូលរួមកិច្ចប្រជុំកំពូលក៏រួមមានវត្តមានអាយដាមឧបនាយករដ្ឋមន្ត្រីហៅនំហុងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាអាយដាមទេសរដ្ឋមន្ត្រីចំប្រសិទ្ធរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មអាយដាមទេសរដ្ឋមន្ត្រីស៊ុនចន្ទថុលអនុប្រធានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានិងមន្ត្រីជាន់ខ្ពស់ជាច្រើនអ្នកថែមទៀតផងនោះដែរក្នុងដំណើរទស្សនកិច្ចក្នុងប្រទេសឥណ្ឌាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមានជំនួបទ្វេភាគីជាមួយនឹងនាយករដ្ឋមន្ត្រីឥណ្ឌានិងសម្ដេចតេជោទៀតសោតក៏នឹងត្រូវថ្លែងសន្ទរកថាបិទនៅព្រឹត្តិការណ៍ក្បួនរថយន្តអាស៊ានឥណ្ឌាថែមទៀតផងនោះដែរកិច្ចប្រជុំកំពូលអាស៊ានឥណ្ឌាចំនួន2ថ្ងៃនេះគឺនឹងស្ថិតក្រោមប្រធានបទដៃគូអាស៊ានឥណ្ឌាដើម្បីសន្តិភាពនិងការចែករំលែកវិបុលភាពគឺចាប់តាំងពីឥណ្ឌាបានក្លាយទៅជាដៃគូរបស់អាស៊ានតាំងពីឆ្នាំ1992ដំបូងនៅចំបញ្ចប់នៃកិច្ចប្រជុំកំពូលប្រមុខរដ្ឋនិងរដ្ឋាភិបាលនៃប្រទេសសមាជិកអាស៊ាននិងឥណ្ឌាត្រូវគេរាយការណ៍ថានឹងអនុម័តសេចក្តីប្រកាសចក្ខុវិស័យនៃកិច្ចប្រជុំរំលឹកខួបអនុស្សាវរីយ៍អាស៊ានឥណ្ឌាផងនោះដែរទូរទស្សនិកជនក្រុមវិស្វករអាស៊ានជាង 1000 នាក់បានចូលរួមសន្និសីទវិស្វករអាស៊ានលើកទី30នៅកម្ពុជាសន្និសីទនេះបានធ្វើឡើងរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី16ដល់ថ្ងៃទី19ធ្នូនៅឯសន្តាគារ Sofitel ភ្នំពេញនៅក្នុងរាជធានីភ្នំពេញនៅល្ងាចថ្ងៃទី19ធ្នូថ្ងៃចុងក្រោយនេះសន្និសីទវិស្វករអាស៊ានបានធ្វើពិធីបិទក្រោមការចូលរួមជាអធិបតីពីប្រធានគណៈវិស្វករកម្ពុជាអាយដាមឧបនាយករដ្ឋមន្ត្រីបណ្ឌិតសភាចាសុកអានអាយដាមបណ្ឌិតសភាចាសុកអានបានមានប្រសាសន៍ថ្លែងទៅកាន់អ្នកចូលរួមទាំងជាង 1000 នាក់នោះថាគណៈវិស្វករអាស៊ាន Asian Federation of Engineering Organization គឺដើរតួនាទីសំខាន់ក្នុងការចូលរួមធ្វើឲ្យសម្រេចបានសហគមន៍សេដ្ឋកិច្ចអាស៊ានដោយការលើកកម្ពស់ការធ្វើសមាហរណកម្មក្នុងតំបន់ការធ្វើសកម្មភាពរួមគ្នារវាងវិស្វករនិងអ្នកជំនាញក្នុងការងារជាពិសេសគឺការសម្រួលនិងការផ្ដល់ជូនដល់វិស្វករពីប្រទេសដែលមានការអភិវឌ្ឍតិចតួចក្នុងតំបន់អាស៊ានឲ្យមានឱកាសស្មើគ្នាក្នុងការអនុវត្តការងាររបស់ពួកគេក្នុងតំបន់អាស៊ាននោះផងដែរសន្និសីទគណៈវិស្វករអាស៊ានលើកទី30នៅកម្ពុជាគឺធ្វើឡើងក្រោមប្រធានបទគុណសម្បត្តិនៃការធ្វើសមាហរណកម្មសេវាកម្មវិស្វកម្មសម្រាប់ប្រទេសសមាជិកអាស៊ានដែលមានការអភិវឌ្ឍតិចតួចសន្និសីទនេះត្រូវគេនិយាយថាគឺជាជំហានវិជ្ជមានឆ្ពោះទៅមុខនៃគោលដៅតំបន់ឧស្សាហកម្មសេរីអាស៊ាន AFTA ក្នុងពិធីនោះគណៈវិស្វកម្មអាស៊ានបានផ្ដល់មេដាយកិត្តិយសឧត្តមគឺជាមេដាយកិត្តិយសដែលជាភាសាអង់គ្លេស Distinguished Honorary Fellow ដល់បណ្ឌិតសភាចាសុកអានជាកិត្តិយសផងនោះដែរជាមួយគ្នានៅវិញផងអាយដាមបណ្ឌិតសភាចាសុកអានបានផ្ដល់មេដាយកិត្តិយសដល់វិស្វករកម្ពុជានិងបរទេសចំនួន35នាក់នោះវិញដែលជាការលើកទឹកចិត្តក្នុងកិច្ចការងាររបស់ពួកគេ
ទូរទស្សន៍ជនកំពុងតាមដានកម្មវិធីអបសារ៉ាណេតកងទ័ពជើងអាកាសនៃប្រទេសកម្ពុជានឹងបំពាក់នៅឧទ្ធម្ភាគចក្រទំនើបផលិតដោយប្រទេសចិនចំនួន12គ្រឿងដែលជាប្រភេទឧទ្ធម្ភាគចក្រទំនើប Zinai គឺជាប្រភេទនៃឧទ្ធម្ភាគចក្រយោធាប្រយុទ្ធផលិតនៅក្នុងប្រទេសចិនដែលគេហៅវាម្យ៉ាងទៀតថា Dolphin ឬក៏ត្រីផ្សោតអគ្គនាយកបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទនាយឧត្តមសេនីយ៍ពលសរឿនបានមានប្រសាសន៍បញ្ជាក់ថាកងទ័ពជើងអាកាសពិតជានឹងទទួលបាននៅឧទ្ធម្ភាគចក្រប្រភេទ Zinai នោះមែនក្នុងការពង្រឹងសមត្ថភាពកងទ័ពជើងអាកាសកម្ពុជាឧទ្ធម្ភាគចក្រ Zinai គឺជាប្រភេទឧទ្ធម្ភាគចក្រទំនើបដែលគេអាចប្រើប្រាស់បានតាមកលៈទេសៈជារបៀបយន្តហោះប្រយុទ្ធជារបៀបយន្តហោះសង្គ្រោះជារបៀបយន្តហោះសម្រាប់ដឹកភ្ញៀវពិសេសលក្ខនឹងលក្ខតាមតែសេចក្តីត្រូវការមេបញ្ជាការកងទ័ពជើងអាកាសលោកឧត្តមសេនីយ៍ឯកសឹងសំណាងលោកបានប្រាប់អបសារ៉ាណេតថាឧទ្ធម្ភាគចក្រ Zinai ដែលកម្ពុជានឹងយកមកប្រើប្រាស់នៅកម្ពុជាឆ្នាំក្រោយនេះគឺក្នុងគោលដៅសម្រាប់រុករកសង្គ្រោះក្នុងករណីមានគ្រោះមហន្តរាយនោះជាដើមលោកឧត្តមសេនីយ៍ឯកមេបញ្ជាការកងទ័ពជើងអាកាសបានបន្តថាគេរំពឹងថាឧទ្ធម្ភាគចក្រទាំង12គ្រឿងនោះគឺនឹងចាប់ផ្ដើមមកដល់កម្ពុជាក្នុងអំឡុងខែមេសាដល់ខែសីហាឆ្នាំ2013យោងទៅតាមប្រភពព័ត៌មានមួយពីបរទេសគម្រោងទិញឧទ្ធម្ភាគចក្រ Zinai គឺបានធ្វើតាំងពីឆ្នាំ2011គ្រាដែលកម្ពុជាទទួលបានប្រាក់កម្ចីពីប្រទេសចិនចំនួន$195លានសហរដ្ឋអាមេរិកដើម្បីទិញឧទ្ធម្ភាគចក្រ Zinai នេះកម្ពុជានាអតីតកាលដែលលង់នឹងសង្គ្រាមស៊ីវិលប្រមាណ30ឆ្នាំមិនមានអាវុធយុទ្ធភណ្ឌទំនើបក្នុងការបំពាក់កងកម្លាំងប្រដាប់អាវុធទាំងខាងផ្លូវគោកផ្លូវទឹកនិងផ្លូវអាកាសនោះទេកម្ពុជាក្នុងសម័យតេជោសែនដែលទើបតែបំបត្តិចលនាទាមខ្មែរក្រហមរួចក៏បានចាប់កសាងប្រទេសនិងមានឱកាសពង្រឹងសមត្ថភាពយោធាជាបន្ថែមទាំងកងទ័ពជើងគោកកងទ័ពជើងទឹកនិងកងកម្លាំងអាកាសផងនោះដែរទូរទស្សនិកជនកំពុងតាមដានកម្មវិធីអបសារ៉ាណេតអភិបាលខេត្តទាំង24អភិបាលរាជធានីភ្នំពេញបានជួបតទល់គ្នាដើម្បីពិនិត្យដោះស្រាយនិងបំបត្តិចោលអំពើការិយាធិបតេយ្យស៊ីសំណុកពុករលួយការទារកម្រៃសេវាខុសច្បាប់តាមខេត្តទាំង24និងជាពិសេសតាមខណ្ឌក្នុងរាជធានីនិងសាលារាជធានីភ្នំពេញផងនោះដែរនៅគ្រាដែលនយោបាយដឹកនាំរាជរដ្ឋាភិបាលបានដាក់ចេញនូវការកែតម្រង់ប្រព័ន្ធដឹកនាំសាធារណៈនិងប្រឆាំងអំពើពុករលួយដើម្បីសង្គមកម្ពុជាដ៏ស្អាតស្អំការជជែកតទល់ដេញដោលដើម្បីកសាងសង្គមកម្ពុជាឲ្យក្លាយទៅជានីតិរដ្ឋពិតប្រាកដគឺបានធ្វើនៅទីស្តីការក្រសួងមហាផ្ទៃនៅថ្ងៃនេះក្រោមអធិបតីភាពនាយករដ្ឋមន្ត្រីស្តីទីអាយដាមសខេតើកន្លែងណាខ្លះដែលគេចាំបាច់ត្រូវធ្វើកិច្ចការនេះមុនគេដើម្បីកសាងសង្គមកម្ពុជាដ៏ស្អាតស្អំបន្តទៀតនេះកញ្ញាយងខេមរាធ្វើសេចក្តីរាយការណ៍អាជ្ញាធរ24នៃរាជធានីខេត្តបានជួបប្រជុំគ្នានៅថ្ងៃនេះដើម្បីជជែកពិភាក្សាលើចំណុចធំ3គឺពាក់ព័ន្ធនឹងការលុបបំបាត់ការយកកម្រៃសេវាមិនស្របច្បាប់វិធានការលុបបំបាត់ការដាក់ប៉ុស្តិ៍ត្រួតពិនិត្យអនាធិបតេយ្យនិងដាក់វិធានការបង្ការទប់ស្កាត់បង្ក្រាបនិងដោះស្រាយករណីប្រជាពលរដ្ឋឆ្លងដែនចូលដឹកជញ្ជូនឬក៏កាប់ឈើខុសច្បាប់ក្នុងប្រទេសជិតខាងការជួបប្រជុំដែលមានរយៈពេល1ថ្ងៃទី19ខែធ្នូឆ្នាំ2012ធ្វើឡើងក្រោមអធិបតីភាពនាយករដ្ឋមន្ត្រីស្ដីទីឯកឧត្តមសខេងនៅទីស្តីការក្រសួងមហាផ្ទៃនិងមានការចូលរួមពីអភិបាលនិងស្នងការរាជធានីខេត្តទាំង24និងមន្ត្រីនៃអង្គភាពប្រឆាំងអំពើពុករលួយចូលរួមផងដែរគូបញ្ជាក់ថាកិច្ចប្រជុំដែលលើកឡើងពីការលុបបំបាត់ការយកកម្រៃសេវាមិនស្របច្បាប់នេះគឺគ្រាដែលមានសេចក្តីរាយការណ៍អំពីការយកកម្រៃលើសពីប្រជាពលរដ្ឋលើសេវាផ្សេងកិច្ចប្រជុំនេះគឺធ្វើឡើងដើម្បីកំណត់ឲ្យបានច្បាស់លាស់នៅកម្រៃសេវាដែលត្រូវយកពីប្រជាពលរដ្ឋដោយសាលារាជធានីភ្នំពេញខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់និងថាតើកម្រៃសេវាដែលប្រមូលបានគួរបង់ជូនរដ្ឋប៉ុន្មាននិងប៉ុន្មានស្នើរក្សាទុកសម្រាប់ឧបត្ថម្ភមន្ត្រីបំពេញការងារនេះសម្ដៅការទប់ស្កាត់ការយកកម្រៃសេវាក្រៅបន្ថែមទៀតជាប្រយោជន៍ផ្ទាល់ខ្លួនតាមកិច្ចប្រជុំបញ្ហាប្រឈមដែលបានលើកឡើងមានដូចជាសាលារាជធានីភ្នំពេញខេត្តក្រុងស្រុកខណ្ឌឃុំនិងសង្កាត់បានអនុវត្តនៅការទារកម្រៃសេវានិងការស្នើឡើងនៅបញ្ជីកម្រៃសេវាដែលមានតម្លៃខុសៗគ្នាពីកន្លែងមួយទៅកន្លែងមួយបើទោះបីជាសេវានោះមានលិខិតបទដ្ឋានកំណត់តម្លៃជាក់លាក់រួចហើយក្តី
តម្លៃកម្រៃសេវាមួយចំនួនទៀតមិនមានលិខិតបទដ្ឋានកំណត់នៅឡើយទេមន្ត្រីមួយចំនួនដែលទទួលបន្ទុកផ្ដល់សេវានិងលិខិតស្នាមនានានៅគ្រប់ថ្នាក់បានតម្រូវឲ្យប្រជាពលរដ្ឋបិទតែមសារពើពន្ធនិងកម្រៃសេវាដែលបានកំណត់ដោយច្បាប់និងលិខិតបទដ្ឋាននានាទន្ទឹមនឹងនេះក៏មានការទាមទារឲ្យប្រជាពលរដ្ឋបង់កម្រៃបន្ថែមក្រៅផ្លូវការថែមទៀតចំណូលកំណត់ដោយច្បាប់និងលិខិតបទដ្ឋាននានាតែងតែបានបង់ចូលថវិការដ្ឋឬថវិការាជធានីខេត្តឬឃុំនិងសង្កាត់ចំពោះកម្រៃបន្ថែមក្រៅផ្លូវការត្រូវបានដកទុកមួយផ្នែកសម្រាប់ផលប្រយោជន៍ផ្ទាល់របស់មន្ត្រីដែលផ្ដល់សេវាទាំងនោះនិងមួយផ្នែកទៀតសម្រាប់បម្រើឲ្យការចំណាយចាំបាច់មួយចំនួនក្នុងអង្គភាពកម្រៃក្រៅផ្លូវការត្រូវគេរាយការណ៍ថាមានតម្លៃយ៉ាងខ្ពស់បើធៀបទៅនឹងកម្រៃដែលកំណត់ផ្លូវការដូចជាការចម្លងសម្បត្តិអត្រានុកូលដ្ឋានកម្រៃផ្លូវការកំណត់ពី600រៀលដល់1900រៀលរួមទាំងថ្លៃតែមសារពើពន្ធផងប៉ុន្តែសង្កាត់បានទាមទារពី10000រៀលដល់50000រៀលពិសេសឃុំសង្កាត់នៅទីក្រុងឬក៏ទីប្រជុំជនចំណែកសេវាមួយចំនួនទៀតមិនមានច្បាប់លិខិតបទដ្ឋានតម្រូវឲ្យប្រជាពលរដ្ឋឬក៏ធុរជនបង់កម្រៃសេវាឡើយប៉ុន្តែសាលារាជធានីភ្នំពេញខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់មួយចំនួនបានទារកម្រៃសេវាដែលមានតម្លៃខុសៗគ្នាពីកន្លែងមួយទៅកន្លែងមួយដូចជាការបញ្ជាក់លើលិខិតផ្ទេរសិទ្ធិដីផ្ទះឬដីឡូនៅរាជធានីភ្នំពេញប្រជាពលរដ្ឋត្រូវបង់ឲ្យសង្កាត់$70និងខណ្ឌ$100ប៉ុន្តែខេត្តពោធិ៍សាត់គឺបានយកតែ5000រៀលប៉ុណ្ណោះនៅក្នុងកិច្ចពិភាក្សាដេញដោលគ្នានៅក្នុងការប្រៀបធៀបយកតម្លៃគេបានឃើញការធ្វើសេវាកម្មនៅរាជធានីភ្នំពេញមានកម្រិតខ្ពស់ជាងខេត្តដទៃទៀតក្នុងការប្រៀបធៀបដដែលកិច្ចប្រជុំបានលើកតែខេត្តពោធិ៍សាត់តែមួយមកប្រៀបធៀបជាមួយតម្លៃសេវាកម្មដែលខណ្ឌឃុំនិងសង្កាត់បានទារកម្រៃពីប្រជាជននិងករណីខ្លះទៀតការបញ្ជាក់លិខិតសាងសង់ស្ថានីយ៍ប្រេងឥន្ធនៈជាដើមនៅភ្នំពេញប្រជាជនក៏ត្រូវបង់សង្កាត់$300បង់ខណ្ឌ$500និងបង់សាលារាជធានីភ្នំពេញ$2000បើប្រៀបធៀបការយកសេវាកម្មនេះជាមួយនឹងខេត្តពោធិ៍សាត់គឺខេត្តពោធិ៍សាត់បង់កម្រៃសេវាជា3ប្រភេទគឺប្រេងឥន្ធនៈខ្នាតធំ1លានរៀលខ្នាតតូច600000រៀលនិងតាមផ្ទះ80000រៀលប៉ុណ្ណោះនិងបញ្ហាផ្សេងទៀតក៏បានប្រៀបធៀបផងដែរដូចជាសេវាការចម្លងសម្បត្តិកំណើតសេវាបែបបទរៀបអាពាហ៍ពិពាហ៍នោះជាដើមជាពិសេសបញ្ហាទាំងឡាយនេះត្រូវបានគេរាយការណ៍ថាក៏កើតមាននៅក្នុងខណ្ឌដូនពេញរាជធានីភ្នំពេញផងដែរសូមជម្រាបថាក្រៅពីការជជែកលើការលុបបំបាត់ការយកកម្រៃសេវាមិនស្របច្បាប់នេះអាជ្ញាធររាជធានីខេត្តទាំង24ដែលជួបប្រជុំគ្នាក្រោមអធិបតីភាពនាយករដ្ឋមន្ត្រីស្ដីទីឯកឧត្តមសខេងក៏បានពិភាក្សាផ្ដោតលើវិធានការលុបបំបាត់ការដាក់ប៉ុស្តិ៍ត្រួតពិនិត្យអនាធិបតេយ្យនិងដាក់វិធានការបង្ការទប់ស្កាត់ការបង្ក្រាបនិងដោះស្រាយករណីប្រជាពលរដ្ឋឆ្លងដែនចូលទៅដឹកជញ្ជូនឬក៏កាប់ឈើខុសច្បាប់ក្នុងប្រទេសជិតខាងផងដែរជួងខេមរាអប្សរា넷ទូរទស្សន៍ជននៅវេលាការផ្សាយថ្ងៃត្រង់របស់កម្មវិធីអប្សរា넷ថ្ងៃស្អែកគឺនឹងមានកិច្ចសម្ភាសន៍ពិសេសមួយជាមួយនឹងមន្ត្រីណែនាំពាក្យក្រសួងមហាផ្ទៃទាក់ទងនឹងលទ្ធផលចុងក្រោយនិងបទបញ្ជាដែលមានប្រសិទ្ធភាពបង្ក្រាបភាពអនាធិបតេយ្យទាំងនេះបន្ទាប់ពីមានកិច្ចប្រជុំនេះរួចសូមទូរទស្សនិកជនរងចាំតាមស្ដាប់កុំបីខានឡើយទូរទស្សនិកជនកម្ពុជាបានបញ្ជូនកម្លាំងកងវិស្វកម្មយោធាចំនួន218នាក់ចេញដំណើរទៅកាន់ប្រទេសលីបង់នៅព្រឹកថ្ងៃទី19ធ្នូនេះដើម្បីបំពេញបេសកកម្មមនុស្សធម៌តាមការស្នើរបស់អង្គការសហប្រជាជាតិប្រទេសកម្ពុជាក្នុងសម័យតេជោសែនត្រូវគេឃើញថាបានលេចមុខមាត់ខ្ពស់ក្នុងឆាកអន្តរជាតិដោយកម្ពុជាទើបតែនៅក្នុងសម័យនេះទេមានលទ្ធភាពក្នុងការបញ្ជូនកងកម្លាំងយោធាកម្ពុជាដើម្បីចូលរួមក្នុងបេសកកម្មអង្គការសហប្រជាជាតិដើម្បីសុវត្ថិភាពប្រជាពលរដ្ឋនៅលើសកលលោកកំទៀងធ្វើសេចក្តីរាយការណ៍វិរៈស្រីឯកខំស្រីនេះមេបញ្ជាការកងវិស្វកម្មលេខ612សូមគោរពរៀបការឯកឧត្តមកម្ពុជាបានបញ្ជូនកងកម្លាំងវិស្វកម្មយោធាចំនួន218នាក់ចេញដំណើរទៅកាន់ប្រទេសលីបង់ដើម្បីបំពេញបេសកកម្មមនុស្សធម៌តាមការស្នើសុំរបស់អង្គការសហប្រជាជាតិកងវិស្វកម្មយោធាដែលបានចាក់ចេញនៅថ្ងៃនេះមានចំនួន198នាក់គ្រាដែលកងកម្លាំងចំនួន20នាក់ផ្សេងទៀតត្រូវបានបញ្ជូនដើម្បីចាំទុកជាមុនបានចេញដំណើរនេះប្រមាណថ្ងៃមកហើយកងកម្លាំងវិស្វកម្មយោធាចំនួន218នាក់នោះគឺជាកងកម្លាំងដែលស្ថិតនៅក្នុងកងពល612
ការជួនដំណើររបស់កងកម្លាំងវិស្វកម្មយោធាចំនួន218នាក់នៅក្នុងដំណើរចាក់ចេញនៅវេលាព្រឹកមិញនេះគេសង្កេតឃើញមានវត្តមានរបស់អគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទឯកឧត្តមនាយឧត្តមសេនីយ៍ប៉ុលសរឿនមន្ត្រីសម្របសម្រួលអង្គការសហប្រជាជាតិប្រចាំកម្ពុជាលោក Douglas Broderick ក្រុមគ្រួសារសាច់ញាតិបងប្អូននិងមិត្តភ័ក្តិរបស់កងយោធាវិស្វកម្មទាំងឡាយនោះដែលបានចូលរួមយ៉ាងច្រើនកកកផងដែរក្រោមការដឹកនាំមួយឆ្លៀសវៃនៃសន្តិសុខរបស់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានដឹកនាំប្រទេសកម្ពុជាទទួលបានកិត្យានុភាពជាតិកាន់តែល្បីរន្ទីលើឆាកអន្តរជាតិដែលក្នុងនាមជាប្រធានអាស៊ាននិងជាម្ចាស់ផ្ទះសម្ដេចបានដឹកនាំកិច្ចប្រជុំកំពូលអាស៊ានលើកទី21កិច្ចប្រជុំអាស៊ានមួយលើកទី7និងកិច្ចប្រជុំកំពូលពាក់ព័ន្ធប្រទេសទៀតដែលទទួលបានជោគជ័យយ៉ាងត្រចះត្រចង់និងទទួលបានលទ្ធផលជាវិជ្ជមានគូជាទីមោទនៈដែលធ្វើឲ្យសហគមន៍អន្តរជាតិមើលឃើញនៃសក្តានុពលនិងកិត្យានុភាពរបស់ប្រទេសកម្ពុជានៅពេលនេះទៀតដោយមានការយកចិត្តទុកដាក់ដល់ខ្ពង់ខ្ពស់ពីសំណាក់សម្ដេចនាយករដ្ឋមន្ត្រីបានធ្វើឲ្យកងយុទ្ធពលខេមរៈភូមិន្ទមានគ្រប់សមត្ថភាពកិច្ចការពារពលរដ្ឋភាពទឹកដីការថែរក្សាសុខសន្តិភាពជាពិសេសការការពារបានយ៉ាងល្អប្រសើរជូនប្រមុខរដ្ឋាភិបាលនៃបណ្ដាប្រទេសក្នុងតំបន់នៃលើពិភពលោកដែលបានអញ្ជើញមកចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី21និងកិច្ចប្រជុំកំពូលពាក់ព័ន្ធប្រទេសទៀតប្រកបដោយសុខសុវត្ថិភាពម្យ៉ាងវិញទៀតកងទ័ពកម្ពុជាក៏បានចូលរួមបំពេញបេសកកម្មអន្តរជាតិក្នុងកងរក្សាសន្តិភាពរបស់អង្គការសហជីវជាតិទៅលើវិស័យមនុស្សធម៌ដោយដែលអាដាមអស់លោកឃើញសាក់នាថ្ងៃនេះកងវិស្វកម្មលេខ612ដែលបានឆ្លងកាត់ការបង្កើនលំដាប់យ៉ាងម៉ត់ចត់អំពីជំនាញបច្ចេកទេសទស្សននយោបាយច្បាប់សង្គ្រាមភាសាអង់គ្លេសវប្បធម៌ប្រពៃណីនៃបណ្ដាប្រទេសនៃប្រទេសលីបង់និងក្រោយការត្រួតពិនិត្យពីក្រមសមត្ថភាពជំនាញរបស់អង្គការសហប្រជាជាតិបានបញ្ជាក់ថាកងវិស្វកម្មលេខ612ពិតជាមានគ្រប់សមត្ថភាពសម្រាប់អនុវត្តភារកិច្ចបន្តវេននៅប្រទេសលីបង់ជាការពិតណាស់ការចាក់ចេញឆ្ងាយពីមាតុភូមិនិងគ្រួសារដើម្បីទៅបំពេញភារកិច្ចអន្តរជាតិគឺពិតជាជួបនឹងការលំបាកខ្វះខាតជាបញ្ហាប្រឈមមិនអាចជៀសបានឡើយបន្តែនោះគឺជាដំណើរឆ្ពោះទៅរកទៅកាន់ការកសាងស្នាដៃមួយកិត្តិយសដែលមានតម្លៃមិនអាចកាត់ថ្លៃបានប៉ុន្តែនេះរៀនជាបងមុនក៏ធ្លាប់បានសម្រេចស្នាដៃដ៏ល្អប្រសើរប្រកបដោយកិត្តិយសជូនជាតិដូច្នេះអស់លោកត្រូវយកបទពិសោធន៍ទាំងនោះមកប្រតិបត្តិឲ្យបានល្អត្រឹមត្រូវកម្លាំងវិស្វកម្មយោធាថ្មីចំនួន218នាក់នោះនឹងត្រូវផ្លាស់កម្លាំងចាស់ចំនួន200នាក់នៅក្នុងប្រទេសលីបង់ដែលគេរំពឹងថានឹងវិលមកកាន់កម្ពុជាវិញក្នុងមោទនភាពជាតិនៅថ្ងៃស្អែកនេះមន្ត្រីសម្របសម្រួលអង្គការសហប្រជាជាតិប្រចាំកម្ពុជាលោក Douglas Broderick បានសម្ដែងក្តីកោតសរសើរចំពោះកម្ពុជាដែលបានធ្វើកិច្ចការរក្សាសន្តិសុខចំពោះពិភពលោកនេះ Your service is great honor to your country, the Royal Kingdom of Cambodia. A country dedicated to បំពេញការងាររបស់អ្នកគឺជាកិត្តិយសដ៏ធំធេងដល់ប្រទេសរបស់អ្នកដែលមានឈ្មោះថាព្រះរាជាណាចក្រកម្ពុជាដែលជាប្រទេសមួយប្រកបដោយសន្តិភាពសន្តិសុខនិងមិត្តភាពតាមរយៈការចូលរួមចំណែកក្នុងបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិប្រទេសកម្ពុជាបានធ្វើជាប្រទេសគំរូមួយសម្រាប់ពិភពលោកអង្គការសហប្រជាជាតិត្រូវបានបង្កើតឡើងថ្មីដើម្បីជួយដល់មនុស្សជំនាន់ក្រោយក្នុងការបញ្ជៀសឲ្យផុតពីសង្គ្រាមហើយអង្គការសហប្រជាជាតិក៏បានប្រកាន់យកតម្លៃដូចគ្នាគឺសន្តិភាពសន្តិសុខនិងមិត្តភាពជាកត្តាចម្បងរបស់ខ្លួនដូច្នេះការបំពេញការងារប្រកបដោយកិត្តិយសនេះគឺមិនមែនសម្រាប់តែខ្លួនអ្នកឬប្រទេសអ្នកផ្ទាល់នោះទេប៉ុន្តែគឺសម្រាប់ពិភពលោកទាំងមូលនៅពេលដែលអ្នកឈានមកលើយើងហើយពេលនេះមានន័យថាអ្នកបានឈានចូលទៅក្នុងមជ្ឈដ្ឋាននៃបណ្ដាប្រជាជាតិផ្សេងៗ
ហើយគូរួបរวมគ្នាដើម្បីសន្តិភាពនិងធ្វើឲ្យអនាគតកាន់តែប្រសើរឡើងសម្រាប់យើងទាំងអស់គ្នាការចូលរួមចំណែកជួយអ្នកដទៃរបស់អស់លោកអ្នកព្រមទាំងការចែករំលែកនៅជំនាញជាមួយបណ្ដាប្រទេសដទៃទៀតដែលទទួលរងដោយសង្គ្រាមគឺជាប្រភពមួយដែលមិនចេះរីងស្ងួតកាលពី20ឆ្នាំមុនកងកម្លាំងថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិគឺមានវត្តមាននៅទីនេះប៉ុន្តែឥឡូវនេះកម្ពុជាបានប្រែក្លាយទៅជាអ្នកបញ្ជូនកម្លាំងនិងអ្នកជំនាញឯកទេសទៅប្រតិបត្តិការថែរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិវិញបេសកកម្មចំនួន2លើករបស់កម្ពុជាកន្លងទៅនេះបានបោះសម្អាតមីននៅលើទីលានដែលមានមីនចំនួនជាង2លានម៉ែត្រក្រឡានៅលើទឹកដីលីបង់ព្រមទាំងមានបច្ចេកទេសចេះប្រើប្រាស់ម៉ាស៊ីនដោះមីនប្រកបដោយ pioneered the use of mine ប្រទេសកម្ពុជានៅក្នុងសម័យតេជោសែនត្រូវគេឃើញថាទើបបានលេចមុខមាត់ខ្ពស់នៅក្នុងឆាកអន្តរជាតិដោយកម្ពុជាមានលទ្ធភាពនៅក្នុងការបញ្ជូនកងកម្លាំងយោធាកម្ពុជាដើម្បីចូលរួមនៅក្នុងបេសកកម្មអង្គការសហប្រជាជាតិដើម្បីរក្សាសុវត្ថិភាពប្រជាពលរដ្ឋនៅលើសកលលោកកំទៀងអប្សរានេតទូរទស្សនិកជន ADB បន្តជំនួយ525លាននៅកម្ពុជាព័ត៌មានមានបន្តិចនេះពីនេះសូមសម្រាប់ទូរទស្សនិកជនធនាគារអភិវឌ្ឍន៍អាស៊ី ADB បានប្រកាសសន្យាផ្តល់ជំនួយ525លានដុល្លារចំពោះកម្ពុជាសម្រាប់គម្រោង3ឆ្នាំទៅមុខទៀតនៃការជួយកម្ពុជាឲ្យអភិវឌ្ឍការសន្យាផ្តល់ជំនួយនេះត្រូវគេប្រកាសឲ្យដឹងតាំងពីម្សិលមិញដែលជាការជួយពង្រឹងដំណើរការសេដ្ឋកិច្ចកម្ពុជាក្នុងសម័យដឹកនាំរាជរដ្ឋាភិបាលនៃសម័យតេជោសែននាបច្ចុប្បន្នមន្ត្រី ADB លោក Peter Brimble បានថ្លែងថាជំនួយនោះគឺក្នុងបំណងជំរុញដំណើរការសេដ្ឋកិច្ចកម្ពុជាឲ្យកាន់តែលឿនសេចក្តីរាយការណ៍ពី ADB ដដែលបានរំពឹងថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងឡើងដល់6កណ្ដាលសញ្ញា 4% នៅក្នុងឆ្នាំនេះផងដែរទូរទស្សនិកជនសកម្មភាពបង្ក្រាបការកាប់ព្រៃឈើនិងការធ្វើចំនួនខុសច្បាប់បានបន្តឡើងទៀតហើយនៅក្នុងខេត្តស្ទឹងត្រែងឈើប្រណិតជាង200កំណាត់ត្រូវបានសមត្ថកិច្ចខេត្តស្ទឹងត្រែងចុះបង្ក្រាបនៅក្នុងព្រៃរបស់ជាច្រើនកន្លែងក្នុងដីព្រៃសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុន Grand Sea នៅក្នុងខេត្តនោះនេះត្រូវគេកត់សម្គាល់ថាមានការបង្ក្រាបទៅលើទីតាំងលាក់ឈើប្រណិតខុសច្បាប់2ដងមកហើយប៉ុន្តែសមត្ថកិច្ចមិនដែលចាប់បានម្ចាស់ឈើនោះទេលោកឡុងសម្បូររាយការណ៍ឈើប្រណិតជាច្រើនរយកំណាត់ត្រូវបានសមត្ថកិច្ចជំនាញរួមជាមួយកម្លាំងកងរាជវុធហត្ថខេត្តស្ទឹងត្រែងចុះបង្ក្រាបបន្ទាប់ពីឈើប្រណិតទាំងនោះត្រូវបានក្រុមឈ្មួញធ្វើការកាប់អត់ស្វែងនិងដឹកជញ្ជូនមកស្តុកលាក់ទុកនៅក្នុងព្រៃរបស់ជាច្រើនកន្លែងដាច់ពីគ្នានៅក្នុងដីព្រៃសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុន Serenity មន្ត្រីផ្នែករដ្ឋបាលព្រៃឈើស្ទឹងត្រែងលោកជួនមេលីបានបញ្ជាក់ដឹងនៅទីបង្ក្រាបឈើថាប្រតិបត្តិការចុះបង្ក្រាបឈើប្រណិតនេះដោយអនុវត្តតាមបទបញ្ជារបស់ថ្នាក់លើហើយមានកម្លាំងសមត្ថកិច្ចចំនួន2ប្រភេទចូលរួមគឺកម្លាំងផ្នែករដ្ឋបាលព្រៃឈើស្ទឹងត្រែងរួមសហការជាមួយកម្លាំងកងរាជអាវុធហត្ថខេត្តហើយការចុះបង្ក្រាបនេះបានប្រព្រឹត្តទៅនៅរសៀលថ្ងៃទី18ខែធ្នូឆ្នាំ2012នៅក្នុងដីព្រៃសម្បត្តិសេដ្ឋកិច្ចក្រុមហ៊ុន Serenity ក្នុងភូមិសាស្ត្រសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងមន្ត្រីផ្នែកខាងលើបានបន្តទៀតថាតាំងពីរសៀលថ្ងៃទី18ខែធ្នូរហូតមកដល់រសៀលថ្ងៃទី19ខែធ្នូនេះកម្លាំងជំនាញបានធ្វើការរឹបអូសនិងដឹកជញ្ជូនឈើប្រណិតប្រភេទឈើធ្នង់ទាំងនោះបានចំនួន150កំណាត់ប៉ុណ្ណោះហើយនៅមានកំណោឈើជាច្រើនកន្លែងទៀតដែលឈ្មោះដឹកយកមកលាក់ទុកក្នុងព្រៃជ្រៅៗក្នុងភូមិសាស្ត្រខាងលើចំណែកកំណោឈើទាំងនោះកម្លាំងជំនាញនឹងបន្តរឹបអូសទៅតាមបញ្ជាថ្នាក់លើយកមករក្សាទុកជាសម្បត្តិរដ្ឋឯចំនួនទឹកប្រកបនោះនៅមិនទាន់ដឹងនៅឡើយប្រធានការិយាល័យស្រាវជ្រាវវិឆាំងការជួញដូរមនុស្សរបស់មន្ត្រីស្រាវជ្រាវនិងយុតិធធនៃទីបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តលោកអនុសម័យឯកអ៊ុនវណ្ណាបានបញ្ជាក់ឲ្យដឹងនៅរសៀលថ្ងៃនេះថាលោកបានដឹកនាំកម្លាំងសរុបចំនួន5នាក់សហការជាមួយកម្លាំងជំនាញខេត្តធ្វើប្រតិបត្តិការរឹបអូសឈើប្រណិតជាច្រើនកន្លែងដែលក្រុមឈ្មួញដឹកជញ្ជូនពីទីព្រៃនានាក្នុងខេត្តមកលាក់ទុកក្នុងព្រៃដីសម្បត្តិសេដ្ឋកិច្ច
របស់ក្រុមហ៊ុនការ៉េនទីនេះលោកអនុសម័យឯកបានបន្តទៀតថាការចុះបង្ក្រាបនេះលោកមិនបានដឹងថាមេឈ្មោះជួញឈើនេះជានរណានោះទេហើយឈើដែលកំពុងបង្ក្រាបទាំងរឹបអូសនេះបើតាមការពិនិត្យជាក់ស្ដែងឈើទាំងនេះមានមុខកាត់ចាប់ពី40ទៅ50សង់ទីម៉ែត្រមានប្រវែង2.2 ម៉ែត្រនិងមានចំនួនប្រហែល270កំណាត់នេះបើតាមការរកជាបឋមមានផ្នែករដ្ឋបាលព្រៃឈើស្ទឹងត្រែងលោកទឹកតំណាងបានស្វែងរកដឹងថាគឺក្នុងមានមុខកាត់ធំត្រូវបានបង្ក្រាបនៅពេលនេះយើងបានធ្វើការដឹកជញ្ជូនយកទៅរក្សាទុកនៅស្នាក់ការសង្កាត់រដ្ឋបាលព្រៃឈើក្នុងប្រឡដោយសារដឹកទៅកាន់ទីនោះងាយស្រួលនិងមានចម្ងាយផ្លូវចិត្តជាងដឹកចូលមកក្នុងទីរួមខេត្តចំពោះចំនួនជាក់ស្ដែងនៅមិនទាន់ដឹងនៅឡើយទេដោយសារយើងកំពុងធ្វើការដឹកជញ្ជូនគួរបញ្ជាក់ផងដែរថារយៈពេលកន្លងមកអាជ្ញាធរខេត្តស្ទឹងត្រែងធ្លាប់បានដាក់បទបញ្ជាយ៉ាងតឹងរ៉ឹងបំផុតទៅដល់មន្ត្រីជំនាញក៏ដូចជាកម្លាំងសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ឲ្យចុះទប់ស្កាត់និងធ្វើការបង្ក្រាបបទល្មើសក្នុងមុខចំនួនឈើប្រណិតទាំងនេះតែបើទោះបីអាជ្ញាធរខិតខំទប់ស្កាត់យ៉ាងណាក៏ដោយក៏បទល្មើសនៅតែកើតមានដដែលមានប្រមាណថ្ងៃកន្លងមកនេះប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទអាយដាមឧបនាយករដ្ឋមន្ត្រីយឹមឆៃលីបានជួបប្រជុំជាមួយមន្ត្រីក្នុងខេត្តកញ្ចេះនិងខេត្តបន្ទាយមានជ័យហើយបានដាក់បទបញ្ជាឲ្យមានការបង្ក្រាបយ៉ាងតឹងរ៉ឹងទៅលើបទល្មើសព្រៃឈើនិងបទល្មើសនេសាទរាយការណ៍ពីខេត្តស្ទឹងត្រែងខ្ញុំលំសម្បូរអប្រាណែតនៅវិទ្យាសាស្ត្រនេះដែរគឺយើងនឹងមានសេចក្តីរាយការណ៍តាក់ទងទៅនឹងប្រសិទ្ធភាពតើធ្វើយ៉ាងណាដើម្បីបំបត្តិឈ្មោះឈើក្រញូងលោកទូតសជននឹងបានដឹងនៅក្នុងសេចក្តីរាយការណ៍នៅវេលាថ្ងៃស្អែកគណៈប្រតិភូនៃក្រុមការងារចម្រុះព្រំដែនកម្ពុជាថៃបានអញ្ជើញមកដល់កម្ពុជានៅព្រឹកថ្ងៃទី19ក្នុងនេះវិញហើយបន្ទាប់ពីបានជជែកមានលទ្ធផលផ្លែផ្កាខ្លះតាក់ទងទៅនឹងបញ្ហាដ៏មាននិងការសម្រួលដកកងទ័ពជំនាញទី2ចេញពីតំបន់ក្បែរប្រាសាទព្រះវិហារសូមជម្រាបថាដោយសារតែការវាយប្រហាររបស់ទាហានថៃទៅលើតំបន់ប្រាសាទព្រះវិហារកាលពីដើមឆ្នាំ2011និងដោយសារតែមានបណ្ដឹងពីប្រទេសកម្ពុជាទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ដើម្បីឲ្យបកស្រាយសាលដីកាតុលាការឆ្នាំ1962គឺនៅថ្ងៃទី18ខែកក្កដាឆ្នាំ2011តុលាការយុត្តិធម៌អន្តរជាតិ ICJ បានចេញនូវសេចក្តីបង្គាប់បណ្ដោះអាសន្នមួយដើម្បីបង្កើតតំបន់គ្មានយោធាទំហំជាង17គីឡូម៉ែត្រក្រឡាក្បែរប្រាសាទព្រះវិហារសាលដីកាដដែលបានបង្គាប់ឲ្យភាគីកម្ពុជានិងថៃត្រូវដកកងទ័ពរៀងខ្លួនចេញពីតំបន់គ្មានយោធានោះនៅមុនការធ្វើសវនាការបកស្រាយសាលដីកាឆ្នាំ1962នោះប៉ុន្តែគ្រាដែលការធ្វើសវនាការបកស្រាយសាលដីកាត្រូវគេជូនដំណឹងថានឹងត្រូវធ្វើនៅក្នុងខែមេសាឆ្នាំ2013នោះទៅហើយការអនុវត្តបទបញ្ជាដកកងទ័ពចេញពីតំបន់គ្មានយោធាត្រូវគេឃើញថាបានធ្វើខ្លះប៉ុន្តែមិនទាន់អស់នៅឡើយនោះទេក្នុងការដកជាឯកតោភាគីដោយភាគីកម្ពុជាដោយសារតែភាគីថៃនៅមានចំនួនផ្ទៃក្នុងគឺនៅថ្ងៃទី18ខែកក្កដាឆ្នាំ2012កងទ័ពកម្ពុជាចំនួន485នាក់រួមនឹងសម្ភារៈសឹកជាច្រើនបានធ្វើការកែសម្រួលដកចេញពីតំបន់គ្មានយោធានោះនៅមុនពេលដែលសវនាការបកស្រាយសាលដីកាដែលនឹងត្រូវធ្វើក្នុងរយៈពេល4ខែទៅមុខទៀតនេះកិច្ចប្រជុំក្រុមគណៈប្រតិភូកម្ពុជានិងថៃដែលពិនិត្យទៅលើបញ្ហាព្រំដែនគឺបានធ្វើរវាងពីថ្ងៃទី17និង18ធ្នូកន្លងមកនេះប្រធានដឹកនាំគណៈប្រតិភូនៃក្រុមការងារចម្រុះព្រំដែនកម្ពុជាថៃអាយដាមនាងផាតបានថ្លែងនៅព្រឹកមិញក្រោយការវិលត្រឡប់មកវិញថាកិច្ចប្រជុំបានទទួលលទ្ធផលចំនួន7ចំណុចក្នុងនោះព័ត៌មានការកែសម្រួលកងទ័ពជាលើកទី2ចេញពីតំបន់គ្មានយោធាគឺនឹងត្រូវធ្វើនៅមុនសវនាការបកស្រាយសាលដីកាតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេនិងផែនការរៀបចំដំណើរក្នុងតំបន់គ្មានយោធានោះគឺនឹងមិនឲ្យហួសពីខែកុម្ភៈឆ្នាំ2013នោះឡើយនេះគឺជាប្រសាសន៍របស់ឯកឧត្តមនាងផាតដែលបញ្ជាក់ទាំងស្រុងអំពីលទ្ធផលនៃជំនួបរវាងក្រុមគណៈប្រតិភូកម្ពុជានិងថៃចុងក្រោយនេះលើបញ្ហាប្រាសាទព្រះវិហារសូមជម្រាបថានេះជាកិច្ចប្រជុំលើកទី3ដែលខ្ញុំបានដឹកនាំកិច្ចប្រជុំក្នុងនោះដែលមានតំណាងចូលរួមពីទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្រសួងការពារជាតិក្រសួងមហាផ្ទៃក្រុមប្រឹក្សាអ្នកច្បាប់មជ្ឈមណ្ឌលកម្ចាត់មីនគណៈអភិបាលខេត្តព្រះវិហារមេបញ្ជាការភូមិភាគ
ទី4មេបញ្ជាការភូមិភាគទី3និងតំណាងនគរបាលជាតិដែលបានចូលរួមប្រជុំនៅទីក្រុងបាងកកដែលជាមួយនឹងសមាភាគីថៃដឹកនាំដោយនាយឧត្តមសេនីយ៍វរភុងអគ្គមេបញ្ជាការរងនៃកងទ័ពភូមិន្ទថៃសហប្រធានអង្គប្រជុំបានចាត់តាំងក្រុមការងារបច្ចេកទេសដែលមានឯកឧត្តមសុចារាអនុរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីព្រមទាំងសមាជិក7រូបទៀតដើម្បីធ្វើកិច្ចការប្រជុំជាក្រុមក្នុងការពិភាក្សាដោះស្រាយនៅការងារទាក់ទងទៅនឹងការអនុវត្តសាលដីកាបង្គាប់របស់តុលាការអន្តរជាតិអង្គប្រជុំយើងបានពិភាក្សានៅយូរដែរអស់រយៈពេលពេញមួយថ្ងៃចែកជា5វគ្គហើយទទួលបានលទ្ធផលដូចខាងក្រោមយើងលើកកិច្ចប្រជុំក្រុមការងាររួមលើកទី1និងលើកទី2ដែលបានរៀបចំធ្វើឡើងនៅប្រទេសថៃនិងកម្ពុជាកន្លងមកភាគីទាំងពីរបានអះអាងយ៉ាងមុតមាំក្នុងការអនុវត្តនៅសាលដីកាបង្គាប់របស់តុលាការអន្តរជាតិថ្ងៃទី18ខែកក្កដាឆ្នាំ2011ទី2ភាគីទាំងពីរគាំទ្រលទ្ធផលជំនួបកម្ពុជាកាលពីថ្ងៃទី13ខែកក្កដាឆ្នាំ2012រវាងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាជាមួយលោកជំទាវយិងឡាក់ស៊ីណាវ៉ាត្រានាយករដ្ឋមន្ត្រីនៃប្រជាណាចក្រថៃឡង់ព្រមទាំងជំនួបរវាងរដ្ឋមន្ត្រីក្រសួងការពារជាតិនៃប្រទេសទាំងពីរបានសម្រេចទៅដល់ការកែសម្រួលកងទ័ពជាឯកតោភាគីនៅជំហានទី1តាមនីតិវិធីរៀងៗខ្លួនកាលពីថ្ងៃទី18ខែកក្កដាឆ្នាំ2012ចេញពីតំបន់គ្មានកងទ័ពបណ្ដោះអាសន្ន PDZ ទី3ភាគីទាំងពីរស្វាគមន៍លទ្ធផលកំណត់ហេតុស្ដីពីកិច្ចពិភាក្សាផែនការបោះសម្អាតមីនរួមគ្នាលើកទី1រវាងមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាស៊ីម៉ាក់និងមជ្ឈមណ្ឌលកម្ចាត់មីនធីម៉ាក់នៅទីក្រុងបាងកកកាលពីថ្ងៃទី31ខែសីហាឆ្នាំ2012ទី4ភាគីកម្ពុជាក៏បានជូនដំណឹងទៅដល់ភាគីថៃស្ដីពីក្រុមការងាររួមរបស់កម្ពុជាបានទៅពិនិត្យលើទីតាំងដីជាក់ស្ដែងនៅតំបន់ A B C និង D តាមនិយមការកំណត់របស់តុលាការអន្តរជាតិភាគីទាំងពីរសម្ដែងនៅសេចក្តីចាំបាច់ដើម្បីធ្វើការសម្គាល់ទីតាំងជាក់ស្ដែងនៃចំណុច A B C និង D តំបន់គ្មានកងទ័ពបណ្ដោះអាសន្ន PDZ ដែលកំណត់ដោយតុលាការយុត្តិធម៌អន្តរជាតិតាមសំណើរបស់ក្រុមការងាររួមទី5ភាគីទាំងពីរឯកភាពប្រគល់ភារកិច្ចជូនឲ្យស៊ីម៉ាក់និងធីម៉ាក់រៀបចំផែនការដ៏មានរួមក្នុងតំបន់ចាំបាច់នៃតំបន់គ្មានកងទ័ពបណ្ដោះអាសន្ន PDZ មុនឲ្យហួសពីខែកុម្ភៈឆ្នាំ2013ដើម្បីគ្រប់គ្រងដល់ការកែសម្រួលកងទ័ពជាជំហានបន្តបន្ទាប់នៅក្នុងតំបន់មានកងទ័ពបណ្ដោះអាសន្ននិងធានាឲ្យបាននូវសុវត្ថិភាពរបស់អ្នកសង្កេតការរួមផងដែរទី6ភាគីទាំងពីរឯកភាពផ្ដល់ព័ត៌មានគ្នាទៅវិញទៅមកអំពីការធ្វើផែនការសម្រួលកងទ័ពចេញពីតំបន់គ្មានកងទ័ពបណ្ដោះអាសន្ន PDZ តាមនីតិវិធីរៀងៗខ្លួនក្នុងកំឡុងត្រីមាសទី1ឆ្នាំ2013 7ភាគីទាំងពីរសម្ដែងនឹងការរីករាយចំពោះលទ្ធផលកិច្ចប្រជុំលើកទី3ក្រុមការងាររួមកម្ពុជាថៃនិងឯកភាពបន្តពិភាក្សានៅក្រុមការងាររួមនេះតទៅទៀតលើកទី4នៅប្រជាណាចក្រកម្ពុជាខ្ញុំសូមជម្រាបជូនផងដែរថាកិច្ចប្រជុំយើងបានបង្កលក្ខណៈការជឿទុកចិត្តគ្នានិងបង្កភាពជឿជាក់គ្នាទៅវិញទៅមកធ្វើយ៉ាងណាបង្កើនឲ្យមានភាពល្អប្រសើរនៅតាមតំបន់ព្រំដែនរវាងប្រទេសទាំងពីរក្នុងនោះបានអនុវត្តយ៉ាងម៉ឺងម៉ាត់រួមគ្នាអនុវត្តនៅសាលដីកាបង្គាប់របស់តុលាការយុត្តិធម៌អន្តរជាតិធ្វើយ៉ាងណាឲ្យតំបន់ព្រំដែនរវាងកម្ពុជាថៃមានសន្តិភាពស្ថិរភាពសហប្រតិបត្តិការនិងការអភិវឌ្ឍឆ្លៀតឱកាសនេះដែរខ្ញុំសូមជម្រាបនៅលទ្ធផលទាំងអស់នេះជូនដល់ជនរួមជាតិព្រមទាំងកងយុទ្ធពលខេមរៈភូមិន្ទនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃទាំងអស់អំពីភាពស្ងប់ស្ងាត់ជាពិសេសក្រោយពីជំនួប
រវាងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជានិងលោកជំទាវយឹងឡាក់ស៊ីនវត្រានាយករដ្ឋមន្ត្រីនៃប្រជាជាតិថៃកាលពីថ្ងៃ13ខែកក្កដាឆ្នាំ2012កន្លងមកបានធ្វើឲ្យស្ថានភាពនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃមានភាពស្ងប់ស្ងាត់ល្អខ្ញុំសូមជូនពរនិងកោតសរសើរចំពោះវីរៈយុទ្ធមិត្តនីតិហ៊ានពលទាហាននិងមេបញ្ជាការគ្រប់ជនថ្នាក់នៅតាមបណ្ដោយព្រំដែនសូមឲ្យមានសុខភាពបរិបូរណ៍មានកម្លាំងមាំមួនក្នុងឱកាសឆ្នាំថ្មីសកលធ្វើយ៉ាងណាដើម្បីមានបញ្ញាឆ្លៀសវៃក្នុងកិច្ចការពីបូរណភាពទឹកដីរបស់យើងឲ្យបានម៉ឺងម៉ាត់និងទទួលបានជោគជ័យស្ថាពរអត្រាស្ជនទៅបានទេសនានៅលទ្ធផលក្រោយកិច្ចប្រជុំ2ថ្ងៃរវាងក្រុមការងារកម្ពុជានិងថៃបានងាកទៅកាន់ខេត្តសៀមរាបនោះវិញក្រុមយុវជនជាង270នាក់មកពីគ្រឹះស្ថានអប់រំរដ្ឋនិងឯកជនចំនួន27បាននាំគ្នាធ្វើទស្សនកិច្ចសិក្សាស្វែងយល់ពីតំបន់រមណីយដ្ឋាននៃប្រាង្គប្រាសាទអង្គរវត្តក្នុងខេត្តសៀមរាបដែលជាការបង្កើនការយល់ដឹងកាន់តែស៊ីជម្រៅអំពីប្រវត្តិសាស្ត្រកម្ពុជាសេចក្តីរាយការណ៍បានឲ្យដឹងថាក្រុមយុវជនទាំងឡាយនោះដើម្បីការសិក្សាស៊ីជម្រៅគឺពួកគេមិនបានសម្រាកនៅក្នុងសន្តាគារនោះទេពួកគេបាននាំគ្នាបោះតង់សម្រាកនៅឯក្រៅក្រុងអង្គរលោកកៅសំណាងរាយការណ៍នារសៀលថ្ងៃទី18ខែធ្នូឆ្នាំ2012អាយដាមប៊ុនធរិតអភិបាលរងនៃគណៈអភិបាលខេត្តសៀមរាបក្នុងនាមអាយដាមបណ្ឌិតសុភិរិនអភិបាលនៃគណៈអភិបាលខេត្តបានអនុញ្ញាតឲ្យប្រតិភូយុទ្ធជនបោះជំរំយុវជនជាសកលដែលមកពីបណ្ដាគ្រឹះស្ថានរដ្ឋនិងឯកជនចំនួន27គ្រឹះស្ថានមានសមាជិក272នាក់ដែលបានមកធ្វើការបោះជំរំនៅលើទឹកដីប្រវត្តិសាស្ត្រខេត្តសៀមរាបក្នុងរយៈពេល10ថ្ងៃជួបធ្វើការសំណេះសំណាលដែលបានប្រព្រឹត្តទៅនៅសាលប្រជុំនៃមន្ទីរអប់រំយុទ្ធជននិងកីឡាខេត្តសៀមរាបដោយមានការអញ្ជើញចូលរួមពីសំណាក់អស់លោកស្រីជាថ្នាក់ដឹកនាំមន្ទីរផងដែរតាមសេចក្តីរាយការណ៍របស់លោកយឹមសម្បូរអគ្គនាយករងនៃអគ្គនាយកដ្ឋានយុវជននិងជាសមាជិកគណៈកម្មការអចិន្ត្រៃយ៍ជំរំយុវជនសកលបានគូបញ្ជាក់ថានេះជាឆ្នាំទី3ហើយដែលសកម្មភាពបោះជំរំកំពុងដំណើរការនៅលើទឹកដីប្រវត្តិសាស្ត្រខេត្តសៀមរាបក្នុងគោលបំណងផ្ដល់ឱកាសដល់យុវជនកម្ពុជាទាំងនៅក្នុងនិងក្រៅប្រទេសបានជួបជុំគ្នាដើម្បីស្វែងយល់ពីវប្បធម៌អរិយធម៌បរិស្ថានទេសចរនិងការរីកចម្រើនរបស់ប្រជាជាតិកម្ពុជានិងបានស្វែងយល់ពីការអភិវឌ្ឍរីកចម្រើនរបស់ខេត្តសៀមរាបមានប្រសាសន៍នោះដែរឯកឧត្តមប៊ុនធរិតក្នុងនាមឯកឧត្តមបណ្ឌិតសុភិរិនអភិបាលនៃគណៈអភិបាលខេត្តក៏បានសម្ដែងការស្វាគមន៍ចំពោះប្រតិភូយុវជនទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីបោះជំរំយុវជនជាសកលលើកទី3នៅលើទឹកដីប្រវត្តិសាស្ត្រនៃព្រះរាជាណាចក្រអច្ឆរិយៈហើយក៏ជាពេលវេលាដ៏មានតម្លៃសម្រាប់យុវជនយើងទាំងអស់នៅក្នុងនិងក្រៅប្រទេសបានមកជួបជុំគ្នាដើម្បីរឹតចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការដើម្បីរួមចំណែកអភិវឌ្ឍប្រទេសនិងការសិក្សាស្វែងយល់អំពីប្រវត្តិសាស្ត្ររុងរឿងរបស់ខ្មែរក្នុងសម័យមហានគរដែលបុព្វបុរសដូនតាយើងបានបន្សល់ទុកនៅសម្បត្តិមរតកដ៏មានតម្លៃនិងជាសម្បត្តិបេតិកភណ្ឌរបស់មនុស្សជាតិលើពិភពលោកផងដែរឯកឧត្តមប៊ុនធរិតក៏បានគូបញ្ជាក់ថាដើម្បីរួមចំណែកការអភិវឌ្ឍសង្គមជាតិឲ្យមានការរីកចម្រើនលើគ្រប់វិស័យស្របតាមយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមកិច្ចដឹកនាំប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាគណៈអភិបាលខេត្តអាជ្ញាធរគ្រប់លំដាប់ថ្នាក់គ្រប់ស្ថាប័នបានអនុវត្តភារកិច្ចរបស់ខ្លួនយ៉ាងសកម្មធ្វើឲ្យធានាបាននូវសន្តិសុខសង្គមមានស្ថិរភាពនិងការអភិវឌ្ឍគ្រប់វិស័យម្យ៉ាងទៀតសក្តានុពលរបស់ខេត្តសៀមរាបគឺវិស័យទេសចរនិងកសិកម្មហើយខេត្តបានកំណត់វិស័យអប់រំគឺជាការងារអាទិភាពមួយក្នុងចំណោមវិស័យអាទិភាពដទៃទៀតឯកឧត្តមប៊ុនធរិតក៏បានលើកឡើងផងដែរអំពីព្រឹត្តិការណ៍សំខាន់ជាប្រវត្តិសាស្ត្រជាតិដែលបានប្រព្រឹត្តធ្វើឡើងនៅលើទឹកដីប្រវត្តិសាស្ត្រខេត្តសៀមរាបនាឆ្នាំ2012ក្នុងនាមកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំអាស៊ានព្រមទាំងបានបញ្ជាក់ពីកំណើននៃភ្ញៀវទេសចរដែលបានចូលមកទស្សនានៅខេត្តសៀមរាបក៏ដោយការយកចិត្តទុកដាក់ខ្ពស់របស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាអាជ្ញាធរខេត្តកម្លាំងសមត្ថកិច្ចនិងប្រជាពលរដ្ឋបានរួមសហការគ្នាក្នុងការរក្សាបាននូវសន្តិសុខសម្រាប់ធ្នាប់សង្គមដោយផ្ដោតទៅលើការងារសន្តិសុខទេសចរបរិស្ថានជាសំខាន់នៅក្នុងការអនុវត្តនូវគោលនយោបាយភូមិឃុំមានសុវត្ថិភាព
ក្នុងនោះដែរឯកឧត្តមក៏បានធ្វើការណែនាំផ្ដាំផ្ញើនិងផ្ដល់នៅយន្តការមួយចំនួនសម្រាប់ប្រតិភូយុវជនបោះជំរំយុវជនជាសកលដើម្បីជាទុនក្នុងការសិក្សាស្វែងយល់ពីប្រវត្តិសាស្ត្រនៃរមណីយដ្ឋានវប្បធម៌អរិយធម៌បរិស្ថាននិងការអភិវឌ្ឍរបស់ខេត្តសៀមរាបក្រោមការដឹកនាំរបស់ឯកឧត្តមបណ្ឌិតសុភិរិនអភិបាលនៃគណៈអភិបាលខេត្តក្នុងអាណត្តិទី4នេះនិងសូមឲ្យក្មួយៗទាំងអស់ក្នុងការជួបជុំគ្នារស់នៅក្នុងជំរំត្រូវមានការសាមគ្គីគ្នាក្នុងចំណងមិត្តភាពដោយកូនក្នុងផ្ទៃម្ដាយតែមួយហើយក្មួយៗទាំងអស់គឺជាកម្លាំងចលករមួយបន្តវេនប្រកបដោយសមត្ថភាពដើម្បីរួមចំណែកអភិវឌ្ឍប្រទេសទៅថ្ងៃអនាគតឲ្យទាន់ប្រទេសជឿនលឿននៅក្នុងតំបន់និងនៅលើពិភពលោកក្នុងនោះដែរឯកឧត្តមប៊ុនធរិតក៏បាននាំយកនៅថវិការបស់ឯកឧត្តមបណ្ឌិតសុភិរិនអភិបាលនៃគណៈអភិបាលខេត្តឧបត្ថម្ភដល់កម្មវិធីនៃការបោះជំរំរបស់យុវជនចំនួន3លានរៀលនិងជូនក្រមាសូត្រដល់សមាជិកយុវជនបោះជំរំក្នុងម្នាក់ក្រមាមួយផងដែរខ្ញុំកៅសំណាងអាប់ស្រាណេតរាយការណ៍ពីខេត្តសៀមរាបទូរទស្សនិកជនបន្តិចនេះគឺទូរទស្សនិកជននឹងបានស្ដាប់នៅព្រឹត្តិការណ៍សន្តិសុខក្នុងសង្គមវេលានេះសូមសម្រាប់ទូរទស្សនិកជនសមាជិកនគរបាលបានចាប់ខ្លួនជនសង្ស័យជាច្រើនអ្នកដែលរួមមានជនសង្ស័យជាក្រុមចោរប្លន់និងក្រុមជនសង្ស័យគ្រឿងញៀនផងនោះដែរក្នុងរយៈពេលប្រមាណថ្ងៃជាបន្តមកនេះនៅក្នុងខណ្ឌចំការមុនសមាជិកនគរបាលបានបង្ក្រាបជនសង្ស័យចំនួន10នាក់ក្នុងរយៈពេល12ថ្ងៃកន្លងមកនេះលោកសុនធរៈត្រដឹមរាយការណ៍នគរបាលខណ្ឌចំការមុនបានចាប់ជនសង្ស័យចំនួន10នាក់ក្នុងករណីឧក្រិដ្ឋកម្មពីរផ្សេងគ្នាដោយករណីមួយតាក់ទងទៅនឹងការបង្ក្រាបក្រុមសង្ស័យចោរប្លន់និងករណីមួយទៀតក្នុងការបង្ក្រាបក្រុមគ្រឿងញៀនដែលតែងបង្កផលវិបាកក្នុងសង្គមក្នុងចំណោមជនសង្ស័យទាំង10ជនសង្ស័យចំនួន6នាក់ដែលតាក់ទងនឹងករណីប្លន់ត្រូវបានគេបង្ហាញមុខក្នុងសន្និសីទកាសែតកាលពីរសៀលថ្ងៃនេះនៅមុនការបញ្ជូនជនសង្ស័យទាំងនោះទៅតុលាការដើម្បីចាត់ការតាមនីតិវិធីអធិការខណ្ឌចំការមុនលោកវីរៈស្នេហ៍ឯកអ៊ុចសុខុនបានថ្លែងបញ្ជាក់អំពីករណីជនសង្ស័យប្លន់ទាំង6នាក់នេះជនសង្ស័យថ្ងៃនេះដែលខ្ញុំបង្ហាញមុខនេះគឺជាជនសង្ស័យដែលយើងមកក្រាបបានថ្ងៃទី17និងថ្ងៃទី18មកក្រាបគឺបានចំនួន6នាក់គឺជាជនសង្ស័យដែលប្រព្រឹត្តបទមួយប្លន់សម្ភារៈជាបរិបទឡងមកនៅសំខាន់ការមុនខណ្ឌឧបពេញអញ្ចឹងយើងមកក្រាបបានរួម6នាក់នឹងដកម៉ូតូបាន3គ្រឿងនៅអាវុធខ្លីអំពីដើមការ4មួយដើមនិងការ4មួយដើមក្រុមនេះចាប់បានតាំងពីពេលថ្ងៃទី17ចាប់ពីថ្ងៃទី17យើងបាន3នាក់ក្រោយយើងស្រាវជ្រាវទៅយើងបាន3នាក់បន្ថែមទៀត3នាក់ហ្នឹងគឺនៅវេលាថ្ងៃរសៀលនេះតែម្ដងឬក៏យ៉ាងម៉េចបាទពីម្សិលមិញថ្ងៃរសៀលថ្ងៃម្សិលនេះម៉ោង5អញ្ចឹងដល់យើងធ្វើឯកសារចប់ទេពីបង្ហាញមុខនៅថ្ងៃនេះជារួមនៅក្នុងថ្ងៃនេះគឺក៏មានយើងមកក្រាបដែរក៏តែជាបាត់មួយផ្សេងយើងមិនទាន់បានធ្វើការចប់សពគ្រប់បាទអញ្ចឹងបើគឺណាយើងធ្វើឯកសារចប់សពគ្រប់យើងនឹងបង្ហាញមុខជូនទៀតជនសង្ស័យទាំង6នាក់ដែលបានបង្ហាញមុខនៅថ្ងៃនេះរួមមានឈ្មោះជាសិដេតអាយុ30ឆ្នាំមានអាវុធខ្លីម៉ាក K54 ធ្លាប់ជាប់គុកចំនួន2លើកឈ្មោះអែមសុវិជាអាយុ28ឆ្នាំឈ្មោះសាទវឌ្ឍនាអាយុ22ឆ្នាំឈ្មោះសៅសុទ្ធីអាយុ25ឆ្នាំឈ្មោះប៉មានអាយុ25ឆ្នាំឈ្មោះកឹមសំណាងនិងឈ្មោះអ៊ូសវណ្ណរិទ្ធអាយុ25ឆ្នាំក្រុមជនសង្ស័យទាំងនេះបានសារភាពអំពីសកម្មភាពធ្លាប់លួចប្លន់ច្រើនដងក្នុងរាជធានីភ្នំពេញដោយការប្រើអាវុធនិងក៏ជាជនសង្ស័យដែលធ្លាប់ជាប់គុកច្រើនដងហើយបានចេញមកប្រព្រឹត្តអំពើប្លន់វិញជាដដែលនោះទៀតការបង្ក្រាបជនសង្ស័យជាចោរប្លន់ដោយសមត្ថកិច្ចនគរបាលខណ្ឌចំការមុននេះត្រូវគេឃើញថាបានទទួលជោគជ័យច្រើនលើកក្នុងខែវិច្ឆិកានិងក្នុងខែធ្នូនេះដែលជាការពង្រឹងទឹកចិត្តប្រជាពលរដ្ឋកាន់តែជឿជាក់ក្នុងគោលនយោបាយរក្សាសុវត្ថិភាពឃុំគឺកន្លងមកខ្ញុំមកក្រាបបានគឺករណីប្លន់ឆក់ក្នុងខែនេះគឺខ្ញុំបញ្ជូនបានទៅបើតាមរបាយការណ៍លេខមួយឬទៅករណីប្លន់ខ្ញុំបានបញ្ជូនទៅមួយក្រុមបាត់ហើយករណីឆក់បានទៅ4ទៅហើយណាតែករណីផ្សេងទៀតបង្កតំណោះឲ្យជារឿងសង្គមនេះតែបទល្មើសក្រិតគឺយើងបញ្ជូនបាន2-3រឿងដែរ
ណាបោកទាំងថ្ងៃនេះទៀតហើយនឹងថ្ងៃបន្ទាប់ទៀតខ្ញុំនឹងរៀបចំឯកសារបញ្ជូនទៅសាលាដំបងទៀតបន្តទៀតដើម្បីចាត់ការទៅតាមធានការនៃច្បាប់យើងអនុវត្តនេះគឺមានគោលការណ៍មានការណែនាំមានការបង្អល់បង្ហាញផ្ទាល់យើងធ្វើអ្វីគឺយើងផ្អែកទៅតាមអនុសាសន៍ក៏ដូចជាបទបញ្ជារបស់ដែលថ្នាក់លើរបស់យើងពិសេសគឺឯកឧត្តមកិច្ចស្នងការឯកឧត្តមកិច្ចស្នងការរងនិងជាស្នងការកោះបារីភ្នំពេញលោកតែងតែផ្ដល់អនុសាសន៍ណាផ្ដល់គោលការណ៍ជាប្រចាំណាដើម្បីដាក់ការរំលឹកដល់មន្ត្រីកោះបាទាំងអស់នៅក្រៅអាវ៉ាឲ្យអនុវត្តណានៅគោលការណ៍ហើយពិសេសគឺឲ្យអនុវត្តដោយជំនាញក្នុងការស៊ើបអង្កេតនិងស្រាវជ្រាវណាដើម្បីឈានដល់មកក្រាបជំនុំសង្ស័យអញ្ចឹងបានរយៈកាលកន្លងមកដែលក្នុងខណ្ឌចាមននេះគឺបត់មើលកើតមានច្រើនក៏ប៉ុន្តែក្នុងនោះយើងស្វែងយើងសិក្សាអំពីចរិតនៃបទល្មើសមួយយើងស្វែងស្រាវជ្រាវរកមុខសញ្ញាបុកប្រព្រឹត្តល្មើសនេះអញ្ចឹងវាកន្លងមកយើងធ្វើទៅតាមជំនាញណាមានការដឹកនាំណែនាំអល់បង្ហាញពីលោកស្នងការរងទទួលជំនាញផងណានិងការសហការពីគ្រប់សមាជិកដែលមានតែเป็นការពាក់ព័ន្ធផ្សេងគឺនគរបាលរំទាន់កម្រិតក្នុងវិស័យរាជធានីយើងណាតែងតែសហការមានស្អិតល្មួតជាប្រចាំក៏ដូចជាបណ្ដាខណ្ឌទាំងអស់នៅក្នុងរាជធានីភ្នំពេញគឺអនុសាសន៍របស់អាយដាមស្នងការលើកតែងតែដាក់អនុសាសន៍ឲ្យជានិច្ចកាលកងកម្លាំងនគរបាលក្នុងរាជត្រូវសហការគ្នាឲ្យបានល្អដើម្បីស្រាវជ្រាវនៅរុស្ស៊ីថ្ងៃទី19ធ្នូនេះផងដែរនគរបាលខណ្ឌចំការមនបានចាប់ជនសង្ស័យចំនួន4នាក់ថែមទៀតដែលជាក្រុមជាប់សង្ស័យនឹងគ្រឿងញៀនក្រុមសង្ស័យទាំង4មាន3នាក់ជាបុរសនិងម្នាក់ជាស្ត្រីក្នុងនោះមានម្នាក់គឺជាជនសង្ស័យមួយដែលបានបាញ់ជនជាតិរុស្ស៊ីម្នាក់រងរបួសនាពេលថ្មីកន្លងមកនេះជនសង្ស័យទាំង4ដែលបានចាប់ខ្លួនកាលពីរុស្ស៊ីថ្ងៃទី19ធ្នូនេះត្រូវគេប្រទះឃើញថាមានកាំភ្លើងខ្លីមួយដើមថែមទៀតផងដែរសុនត្រាក់ត្រដឹមអប្សរាណេតទូរទស្សន៍ជនទើបនឹងបានទេសនានៅការចាប់ជនសង្ស័យនៅក្នុងខណ្ឌចំការមននៅក្នុងខណ្ឌសែនសុខឯនៅវិញក៏តាមរកជនសង្ស័យមេចោប្លន់ដែលលូតចូលក្នុងត្រពាំងទឹកស្អុយដែលគ្មានអ្នកណាហ៊ានចោះនោះនៅតែបន្តដោយសមត្ថកិច្ចនៅតែបន្តការហុំព័ទ្ធវេលាយប់នេះទៀតនឹងបានអំពាវនាវរកកិច្ចសហការពីប្រជាពលរដ្ឋនៅក្បែរនោះសមត្ថកិច្ចបានជូនដំណឹងថាជនសង្ស័យជាមេចោប្លន់ដែលបានលូតចូលក្នុងត្រពាំងឈូកក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខកាលពីវេលាទៀបភ្លឺថ្ងៃទី19ធ្នូនេះមានឈ្មោះហៅថាអាថ្មិញបពពួកអាថ្មិញនិងក្រុមជនសង្ស័យដទៃទៀតប្រមាណចំនួន10នាក់ត្រូវសមត្ថកិច្ចក្របួចបានទាំងអស់ក្នុងយុទ្ធនាការពេញមួយយប់នៅគឺពីថ្ងៃទី17ពីយប់ថ្ងៃទី18ឈានចូលថ្ងៃទី19ប៉ុន្តែជនសង្ស័យជាមេខ្លោងឈ្មោះអាថ្មិញនោះក៏បានរំដោះខ្លួនផុតដោយការលូតចូលក្នុងទឹកត្រពាំងស្អុយសុទ្ធតែកំប្លោកនិងវត្ថុឆ្អែតឆ្អាបស្នងការរងនគរបាលរាជធានីភ្នំពេញលោកជួននរិនលោកបានអំពាវនាវថាបើប្រជាពលរដ្ឋណាបានឃើញនិងដឹងអំពីការកិច្ចខ្លួនរបស់ជនសង្ស័យមេចោប្លន់ឈ្មោះអាថ្មិញនេះសូមទូរស័ព្ទមកប្រព័ន្ធ hotline របស់នគរបាលដែលមានលេខ012 999 សូមម្ដងទៀតគឺ012និង9ទាំងអស់6ដើមគោលរំលឹកថាក្នុងប្រតិបត្តិការបង្ក្រាបការប្រយុទ្ធមិញនោះដែរសមត្ថកិច្ចក៏បានដកហូតយកកំភ្លើងខ្លី K54 មួយដើមទៀតពីក្រុមជនសង្ស័យជាចោរប្លន់នោះទូរទស្សនិកជនការតាមរកក្រុមជនសង្ស័យជាឃាតករសម្លាប់យុវជនម្នាក់ដែលគេប្រទះឃើញស្លាប់នៅភូមិទួលគោកសង្កាត់ទួលសង្កែខណ្ឌរសីកែវកាលពីព្រឹកថ្ងៃទី19ធ្នូថ្ងៃពុធនេះគឺនៅតែបន្តសមត្ថកិច្ចបានសង្ស័យថាយុវជននោះគឺជាអ្នករងគ្រោះដោយករណីឆ្លោះប្រកែកជាមួយនឹងក្រុមថ្នាំញៀនលលាក្បាលជនរងគ្រោះត្រូវគេជឿថាបានបែកដោយសារតែក្រុមក្មេងញៀនថ្នាំវាយសម្លាប់សាកសពជនសង្ស័យដែលមានស្លៀកខោកបយពាក់អាវយឺតក្រឡាបង្កង់អាយុប្រមាណ20ឆ្នាំត្រូវគេប្រទះឃើញស្លាប់តាំងពីព្រឹកទៀបភ្លឺម៉ោង5កន្លះសមត្ថកិច្ចត្រូវគេរាយការណ៍ថាកំពុងតាមស្វែងចាប់ក្រុមជនសង្ស័យគ្រឿងញៀនដែលជាក្រុមឃាតករនោះហើយទូរទស្សនិកជនកំពុងតាមដានកម្មវិធីអប្សរាណេតអង្គការនានាប្រមាណជាង20ប្រចាំខេត្តកំពង់ធំបានជួបប្រជុំជាមួយមន្ត្រីខេត្តនៅព្រឹកថ្ងៃទី19ធ្នូនេះដើម្បីពិនិត្យអំពីកិច្ចការរីកចម្រើនរបស់ពួកគេនិងកិច្ចការនានាដែលពួកគេកំពុងតែប្រឈមខាងផ្លូវច្បាប់
កិច្ចប្រជុំនេះត្រូវគេនិយាយថាគឺធ្វើឡើងដើម្បីបង្ហាញពីទូនាទីរបស់អង្គការនិងកិច្ចសហប្រតិបត្តិការរបស់អាជ្ញាធរក្នុងការបម្រើសេវាជូនប្រជាពលរដ្ឋនិងការចង់ដឹងថាតើកិច្ចការរបស់ពួកគេបានស្របតាមកម្មវិធីគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដាក់ចេញដែរឬទេក្នុងកិច្ចប្រជុំអង្គការនីមួយៗក៏បានលើកអំពីកិច្ចការរបស់គេនិងអ្វីដែលពួកគេកំពុងតែប្រឈមអភិបាលខេត្តរងខេត្តកំពង់ធំលោកស្រីយុធានារីលោកស្រីបានមានប្រសាសន៍ថាការលើកឡើងរបស់តំណាងបណ្ដាអង្គការក្រៅរដ្ឋាភិបាលគឺបង្ហាញឲ្យឃើញអំពីសកម្មភាពការងាររបស់អង្គការនីមួយៗដែលបានខិតខំបម្រើប្រជាពលរដ្ឋលើកកម្ពស់សមត្ថភាពជីវភាពស្ត្រីនិងកុមារព្រមទាំងការអភិវឌ្ឍមូលដ្ឋានមានការរីកចម្រើនគួរឲ្យកត់សម្គាល់លោកស្រីបានបន្តថានៅមានសកម្មភាពអសកម្មខ្លះនៃអង្គការមួយចំនួនតូចបានប្រឈមនឹងផ្លូវច្បាប់ដែលគេសង្កេតឃើញបានប្រើបុគ្គលិកខ្លួនស្វែងរកផលប្រយោជន៍ពីបទល្មើសព្រៃឈើនិងអំពើខុសច្បាប់នោះជាដើមក្នុងបញ្ហានេះដែរលោកស្រីយុធានារីបានមានប្រសាសន៍បូកសរុបដែលបានចាត់វិធានការនិងផ្ដាំផ្ញើដល់បណ្ដាអង្គការទាំងអស់បន្តអនុវត្តនៅបទពិសោធន៍ល្អលើផែនការអភិវឌ្ឍមូលដ្ឋានបន្ថែមទៀតនិងត្រូវកែលម្អនៅសកម្មភាពទាំងឡាយដែលប្រឈមច្បាប់ហើយត្រូវយកចិត្តទុកដាក់សហការរួបរวมគ្នាធ្វើនិងបម្រើប្រជាពលរដ្ឋដើម្បីលើកកម្ពស់ជីវភាពរស់នៅសមស្របតាមកម្មវិធីគោលនយោបាយជាតិដែលមានសម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែនជាប្រមុខទូរទស្សនិកជននគរបាលការពារព្រំដែនគោកលេខ911ក្នុងខេត្តបន្ទាយមានជ័យបានធ្វើពិធីបូកសរុបសភាពការតាក់ទងទៅនឹងកិច្ចការពារសណ្ដាប់ធ្នាប់ក្នុងរយៈពេល1ឆ្នាំមកនេះក្នុងកិច្ចប្រជុំបូកសរុបសភាពការដែលមានការចូលរួមពីអគ្គស្នងការរងនគរបាល2រូបគឺលោកឧត្តមស្នេហ៍ឯកសឹមសុផលនិងលោកឧត្តមស្នេហ៍ឯកដាំវុធីមន្ត្រីនគរបាលព្រំដែនបានកត់សម្គាល់ថាភាគីថៃបានបំពេញនិងអនុសារណៈយោគយល់គ្នាឆ្នាំ2000នោះគឺមានចំនួន578លើកនៅតាមទោលដែនលោកសំវិជ្ជការរាយការណ៍ប្រជុំបូកសរុបសភាពការនិងលទ្ធផលកិច្ចប្រតិបត្តិការការពារសន្តិសុខសម្រាប់ធ្នាប់សុវត្ថិភាពតាមព្រំដែនប្រចាំឆ្នាំ2012និងលើកទិសដៅឆ្នាំ2013បានរៀបចំធ្វើឡើងកាលពីព្រឹកថ្ងៃទី19ខែធ្នូឆ្នាំ2012នៅទីវិជាការដ្ឋានវរៈសេនាទូតនគរបាលការពារព្រំដែនគោកលេខ911ស្ថិតនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យពិធីនេះប្រព្រឹត្តទៅក្រោមអធិបតីភាពឯកឧត្តមស្នេហ៍ឯកសឹមសុផលនិងឯកឧត្តមស្នេហ៍ឯកដាំវុធីអគ្គស្នងការរងនគរបាលជាតិទទួលបន្ទុកការងារព្រំដែនក្នុងនោះមានការអញ្ជើញចូលរួមពីមេបញ្ជាការវរៈសេនាទូតនគរបាលការពារព្រំដែនគោកនិងព្រំដែនទឹកទូទាំងប្រទេសបានចូលរួមផងដែរលោកឧត្តមសេនីយ៍តូឡាយចោតនិងលោកឧត្តមសេនីយ៍តូប្រាច់រឹមជាអនុប្រធាននាយកដ្ឋានកណ្ដាលព្រំដែនបានឡើងធ្វើសេចក្តីរាយការណ៍អំពីរបាយការណ៍របស់នាយកដ្ឋានកណ្ដាលនគរបាលការពារព្រំដែនប្រចាំឆ្នាំ2012ថាព្រំដែនកម្ពុជាថៃទោះបីសភាពការសន្តិសុខនៅតាមព្រំដែនមានស្ថានភាពល្អប្រសើរក៏ដោយក៏ប៉ុន្តែក៏សម្គាល់ទាហានថៃនៅតែបន្តរំលោភអនុសារណៈយោគយល់គ្នាឆ្នាំ2000ស្តីពីការកំណត់ខណ្ឌសីមានិងបោះបង្គោលព្រំដែនគោកជាពិសេសថៃនៅតែប្រើល្បិចកលនិងមហិច្ឆតាលុបលុនប៉ុនប៉ងច្បាមយកវិទីយកទឹកដីកម្ពុជានៅតំបន់មានចំនួននិងធ្វើសកម្មភាពមិនប្រក្រតីមានចំនួន578លើកបទល្មើសគួរឲ្យព្រួយបារម្ភគឺការឆ្លងដែនខុសច្បាប់របស់ពលរដ្ឋកម្ពុជាឆ្លងកាត់ខេត្តព្រះវិហារឧត្តរមានជ័យបន្ទាយមានជ័យបាត់ដំបងប៉ៃលិននិងខេត្តពោធិ៍សាត់ក្នុងនោះទទួលបានថាមានបទល្មើសនៅតាមព្រំដែនរួមមាន466លើ130លើកនគរបាលការពារព្រំដែនធ្វើការទប់ស្កាត់និងបង្ក្រាបឆ្លងដែនខុសច្បាប់ចាប់ខ្លួនមនុស្សបាន51នាក់ដកហូតឈើគ្រញូង720ដុំរថយន្ត3គ្រឿងម៉ូតូ15គ្រឿងទូកយន្ត1គ្រឿងរណារយន្ត6គ្រឿងនិងពូថៅ13ចាប់បញ្ជូនជនជាតិថៃឆ្លងដែនខុសច្បាប់ចំនួន72នាក់សមត្ថកិច្ចថៃបានចាប់បញ្ជូនពលរដ្ឋកម្ពុជាឆ្លងដែនខុសច្បាប់ចំនួន14673នាក់បញ្ជូនសាកសព19នាក់និងចាប់បញ្ជូនពលរដ្ឋកម្ពុជាទៅតុលាការប្រទេសថៃ165នាក់គ្រោះថ្នាក់ដោយសារគ្រាប់មីននិងយុទ្ធភ័ណ្ឌបន្តផ្ទុះ12លើកបណ្ដាលឲ្យស្លាប់ពលរដ្ឋ5នាក់របួសចំនួន13នាក់ខូចត្រាក់ទ័រ1គ្រឿងបលល្មើសជួញដូរគ្រឿងញៀនកើតឡើង6លើ10លើកចាប់បានជនល្មើស6នាក់ដកហូតគ្រឿងញៀន1080គ្រាប់បលល្មើសលួចមានស្ថានទម្ងន់កើតមាន8លើ20លើក
បណ្ដាលឲ្យមនុស្សស្លាប់ចំនួន5នាក់និងបាត់ម៉ូតូ5គ្រឿងចាប់ឃាត់ខ្លួនជនល្មើស11នាក់ក្នុងឱកាសនោះឯកឧត្តមស្នេហ៍ឯកសឹមសុផលអគ្គស្នងការរងនគរបាលជាតិបានលើកឡើងជុំវិញនឹងការបង្ក្រាបបទល្មើសឆ្លងដែនខុសច្បាប់និងការធ្វើចំណាក់ស្រុកទាំងប្រទេសប្រធានរបស់ពលរដ្ឋកម្ពុជាគឺមានលក្ខណៈ3សន្តាន1ការធ្វើចំណាក់ស្រុករបស់បងប្អូនសម្រាប់ដូរបាយហូបទៅព្រឹកវេលាល្ងាច2ការធ្វើចំណាក់ស្រុកទៅរស់នៅយូរអង្វែងខុសច្បាប់3ការធ្វើចំណាក់ស្រុកទៅកាប់ឈើក្រញូងខុសច្បាប់និងការប្រព្រឹត្តបទល្មើសផ្សេងៗទៀតពីព្រោះថាលក្ខណៈឆ្លងដែនខុសច្បាប់នេះខ្ញុំបានពិចារណាឃើញមាន3សន្តានប្រភេទទី1ឆ្លងដែនរបៀបថាជាឆ្នាំបាយที่មានការបន្លៃសម្បូរលូក្នុងព្រឹកហ្នឹងឆ្លងទៅគឺស្បោតទៅលោកមកទៀតបានមួយមួយថ្ងៃបើមួយថ្ងៃគេច្រឡំមកវិញពីឆ្លងតែអាចជាឆ្នាំបាយអញ្ចឹងឆ្លងរបៀបនេះតែយើងដើរពីបនដោះស្រាយរបៀបម៉េចខ្ញុំឃើញថាវាអាចមានគាត់ទៅធ្វើការថ្ងៃដើម្បីធ្វើថ្ងៃអញ្ចឹងបើសិនជាក្នុងស្រុកមានការងារគាត់ធ្វើគាត់អាចគាត់ទៅទេក្នុងស្រុកមានការងារឲ្យធ្វើហើយមានកម្រៃពលកម្មមានពលទៅគាត់ឆ្លងទៅប៉ុន្តែបើសិនជាដោះស្រាយចឹងវាបានដើម្បីទប់ស្កាត់វាដល់ទៅមិនដើម្បីកាត់ថយការចំណាយខុសច្បាប់ទេហើយបើនិយាយហាបានទេពួកឆ្នាំបាយគាត់ទៅខ្ញុំឃើញមានកំណត់មួយទៀតការប្រើប្រាស់លិខិតស្នាមដល់ការវិនិច្ឆ័យនេះបានអនុញ្ញាតឲ្យប្រើប្រាស់លិខិតឆ្លងដែននិងស្វែងយល់ទៅដល់គ្រាបរិបាដោយជាបរិប្រាស់បាត់ច្បាប់បរិប្រាស់បានឆ្លងដែនวันนี้ก็ลองទៅយើងអត់បានប្រើសោះយើងអត់ប្រើសោះការប្រើបរិប្រាស់ក៏លองទៅប្រើតែប្រើតាមច្រកអន្តរជាតិប៉ុន្តែច្រកតំបន់យើងអត់បានប្រើតែតាមគោលការណ៍របស់លើគឺអនុញ្ញាតច្រកតំបន់ប្រើបរិប្រាស់បានអញ្ចឹងហើយកន្លងទៅបានមានវិបត្តិជាមួយស្នងការឃើញថាស្នងការគឺធ្វើសំណើមួយឡើងទៅបើតាមសំណើដល់ណាការស្វែងគឺដល់ណាខ្ញុំមិនដឹងតែបានអនុញ្ញាតដល់បរិប្រាស់ឲ្យយកប្រើហើយកណ្ដាលពីបរិប្រាស់យកមកប្រើគាត់ចឹងគាត់អាចមកសុំបរិប្រាស់បើសិនជាសុំបរិប្រាស់ហើយកាត់ដល់ការឆ្លងដែនមកលក្ខណៈឆ្លងដែនទី2គឺឆ្លងទៅរកការងារយូរបែបឆ្លងទៅរកគឺការងាររោងចក្រឬកម្មករផ្សេងតែមានលក្ខណៈយូរបែបការឆ្លងនេះច្រើនឈានដល់ការសូកបាក់ព្រោះកម្លាំងការងារដែរអ្នកឆ្លងមួយថ្ងៃដល់មួយថ្ងៃបញ្ញាស្ពែងមិនសូកទេព្រោះទៅធ្វើការមួយថ្ងៃបានមួយថ្ងៃក៏សូកទេអស់គឺថាសូកបាទអ្នកទៅយូរបែបនេះពីដល់10ទៅ10សូកហើយសូកមិនបានទៅអញ្ចឹងអ្នកនេះយើងដោះស្រាយទៅវិញត្រូវផ្ដើមទៅថាតើសូមទៅលួចម៉ូតូគេផ្លន់ដល់សម្បត្តិគេអញ្ចឹងឆ្លងដែរមានគោលការណ៍ឲ្យស្រេចហើយខ្ញុំគិតថាក្នុងប្រអប់រំដដែលអប់រំមានរយៈពេលមួយឆ្លងដែររបៀបនេះមានច្រើនទៅខាងផ្ដល់វិជ័យព្រះវិហារបើឆ្លងទៅកាប់ឈើពីយូរគេអញ្ចឹងគាត់លួចចោះមានការគុកគិតគេចាយស្គីនេះឆ្លងទៅមានការគុកគិតក្នុងទម្រង់មួយមិនច្បាស់លាស់ទម្រង់មិនច្បាស់លាស់បានទេថាកម្លាំងណាគុកគិតនឹងយើងមិនអាចបែកតម្លៃច្បាស់លាស់បានបើដាច់ខាតគឺមានការគុកគិតទេអញ្ចឹងទម្រង់ទី3នេះតើយើងយល់ឃើញថាដោះស្រាយវាវិញសូមបណ្ដាពីបលគួរបញ្ជាក់ថាប្រជុំបូកសរុបសភាពការនិងលទ្ធផលកិច្ចប្រតិបត្តិការការពារសន្តិសុខសម្រាប់ធ្នាប់សុវត្ថិភាពតាមព្រំដែនប្រចាំឆ្នាំ2012និងលើកទិសដៅឆ្នាំ2013បានរៀបចំធ្វើឡើងគឺដំណើរការរយៈពេល1ថ្ងៃពេញលុះនៅល្ងាចថ្ងៃដដែលទើបធ្វើការវិតម្លៃបូកសរុបលទ្ធផលការងារពីសំណាក់គណៈអធិបតីនិងធ្វើពិធីបិទជាកិច្ចបញ្ចប់កម្មវិធីខ្ញុំបាទវិជ្ជការអប្សរាណេតរាយការណ៍ពីខេត្តបន្ទាយមានជ័យប្រទេសជនអាយកាសាលាដំបងរាជធានីភ្នំពេញបានសម្រេចតម្កល់មិនចាត់ការលើបណ្ដឹងមួយរបស់សមាជិកគណៈបកសំរងស៊ីដែលចោទសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនពីបទឃាតកម្មទុកជាមុនក្នុងឧបទ្ទវហេតុនៅកោះពេជ្រកាលពីឆ្នាំ2010ដែលមានមនុស្សប្រជាជាតិច្រើនជាន់គ្នាស្លាប់នៅក្នុងពិធីបុណ្យអុំទូកក្នុងព្រឹត្តិការណ៍នោះក៏មានមនុស្សស្លាប់ចំនួន353នាក់និងច្រើនរយនាក់ទៀតរងរបួសប្រធានយុវជនគណៈបកសំរងស៊ីឈ្មោះសួងសុភ័ណ្ឌក្នុងបណ្ដឹងកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2012បានធ្វើបណ្ដឹងចោទសម្ដេចពីបទឃាតកម្មទុកជាមុនក្នុងឧបទ្ទវហេតុដែលកើតឡើងនោះប៉ុន្តែក្រោយពីការស៊ើបអង្កេតមិនមានឃើញការពិតដែលកើតឡើងបណ្ដឹងនោះត្រូវតំណាងអัยការអមសាលាដំបងលោកមាសច័ន្ទវិសិទ្ធលោកបានបញ្ជាក់កាលពីថ្ងៃទី18ធ្នូតាមលិខិតជូនដំណឹងតបមកវិញថាគេបានសម្រេចតម្កល់សំណុំរឿងព្រហ្មទណ្ឌលេខ3702នោះទុកចោលទុកឥតចាត់ការតាមដីកាសម្រេចលេខ1138ចុះថ្ងៃទី18ធ្នូឆ្នាំ2012
បទរសគុណយើងសូមសម្រាប់បន្តិចសិនវគ្គចុងក្រោយគឺជាវគ្គថៃគឺនិយាយអំពីស្ថានភាពចុងក្រោយក្នុងប្រទេសថៃបទរសគុណនេះគឺជាសេចក្តីរាយការណ៍ចុងក្រោយទាក់ទងទៅនឹងស្ថានភាពក្នុងប្រទេសថៃលោករិទ្ធជួយបាទសូមអរគុណបាទសម្រាប់ព័ត៌មានសំខាន់ដែលតាក់ទងទៅនឹងស្ថានភាពក៏ដូចជានយោបាយនៅក្នុងប្រទេសថៃបាទជាដំបូងនេះគឺខ្ញុំបាននឹងលើកចូលព័ត៌មានមួយដែលពាក់ព័ន្ធទៅនឹងគោលនយោបាយដ៏សំខាន់មួយក្នុងចំណោមគោលនយោបាយជាច្រើនរបស់លោកជំទាវ យើងឡាក់បាទដែលបានថ្លែងទៅកាន់រដ្ឋសភានោះបាទជាឃើញថាពាក់ព័ន្ធនឹងគោលនយោបាយមួយដែលលោកជំទាវ យើងឡាក់បានថ្លែងថានឹងមានការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនោះហើយគោលនយោបាយនេះគឺជាចំណុចមួយដែលគណៈបកប្រឆាំងរបស់លោកអភិសិទ្ធតែងតែយកមកធ្វើការវាយប្រហារទៅលើលោកជំទាវ យើងឡាក់ហើយនៅក្នុងថ្ងៃនេះដែរគឺលោកអភិសិទ្ធបានថ្លែងថាការធ្វើប្រជាមតិដើម្បីឈានទៅដល់ការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនោះគឺលោកជំទាវ យើងឡាក់ធ្វើដើម្បីតែបងប្រុសរបស់ខ្លួនតែប៉ុណ្ណោះបាទសារព័ត៌មានថៃរដ្ឋថ្ងៃនេះក៏បានរាយការណ៍ថាលោកអភិសិទ្ធប្រធានគណៈបកប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងក្នុងប្រទេសថៃបានថ្លែងថាការធ្វើប្រជាមតិនៅក្នុងឆ្នាំ2007ក្នុងសម័យដែលខ្លួនបានកាន់អំណាចនោះសូម្បីតែបរទេសក៏បញ្ជូនមនុស្សមកសង្កេតការដែរប៉ុន្តែការធ្វើប្រជាមតិលើកនេះចង់ឲ្យគណៈកម្មការរៀបចំការបោះឆ្នោតរបស់ថៃតាំងជំហរឲ្យស្រួលបួលព្រោះការដែលលើកឡើងថាអ្នកដែលមិនឯកភាពក្នុងការធ្វើប្រជាមតិហាមធ្វើអ្វីៗនោះក៏មានការសង្ស័យថាគណៈកម្មាធិការរៀបចំការបោះឆ្នោតរបស់ថៃមិននៅជាអព្យាក្រឹតទៀតនោះទេបាទលោកអភិសិទ្ធបន្តថ្លែងវាយប្រហារទៅលើលោកជំទាវ យើងឡាក់ថារដ្ឋាភិបាលរបស់លោកជំទាវត្រូវសម្រេចចិត្តឲ្យបានច្បាស់ថានឹងយកផលប្រយោជន៍របស់ប្រទេសជាតិជាធំឬយកផលប្រយោជន៍របស់អ្នកធំគឺលោកថាក់ស៊ីននិងបកពួករបស់លោកថាក់ស៊ីនបាទនេះជាចំណុចដែលលោកអភិសិទ្ធបានចេញមកថ្លែងវាយប្រហារទៅលើរដ្ឋាភិបាលលោកជំទាវ យើងឡាក់ពាក់ព័ន្ធទៅនឹងបញ្ហាការដែលត្រៀមនឹងធ្វើការស្ទង់មតិឬធ្វើប្រជាមតិនៅក្នុងប្រទេសថៃដើម្បីឈានទៅដល់ការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញឆ្នាំ2007នោះបាទពាក់ព័ន្ធនឹងរឿងនេះដែរយើងឃើញថាលោកអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថៃក៏បានជំរុញឲ្យលោកអភិសិទ្ធពិនិត្យសារឡើងវិញលើសម្ដីរបស់ខ្លួនដែលហាមឃាត់មិនឲ្យមានការធ្វើប្រជាមតិនោះបាទលោកណដ្ឋវុឌ្ឍ សៃឃ្លឿដែលជាអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មហើយជាមេដឹកនាំរបស់ក្រុមអាវក្រហមផងដែរបានថ្លែងពីការដែលគណៈបកប្រឆាំងបានប្រកាសហាមឃាត់ក្នុងការធ្វើប្រជាមតិថាមិនមែនធ្វើដោយសេរីដើម្បីយកផលប្រយោជន៍ខាងនយោបាយនោះទេប្រសិនបើគណៈបកប្រជាធិបតេយ្យរបស់លោកអភិសិទ្ធដំណើរការផ្ទុយពីបទបញ្ញត្តិច្បាប់នោះក៏នឹងមានអ្នកទៅប្តឹងដល់ស្ថាប័នឲ្យពិនិត្យដែរហើយគួរតែពិនិត្យសារឡើងវិញនៅអរិយាប័ត្រនឹងការដែលបានចោទប្រកាន់ថាការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញរបស់រដ្ឋាភិបាលថៃដើម្បីតែលោកថាក់ស៊ីននោះគឺមិនអាចត្រូវនោះទេបាទលោកអនុរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថៃបានបញ្ជាក់ទៀតថាប្រជាជនមានការចូលរួមចំណែកក្នុងការធ្វើប្រជាមតិទាំងមុននិងក្រោយការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញគឺគ្មាននីតិវិធីណាដែលធ្វើឲ្យប្រជាជនភាគច្រើនយល់ព្រមឲ្យច្បាប់ខ្ពស់បំផុតរបស់ប្រទេសធ្វើដើម្បីតែមនុស្សម្នាក់ដោយដែលលោកអភិសិទ្ធបានថ្លែងនោះទេបាទនេះសារព័ត៌មានថៃរដ្ឋបានចេញផ្សាយនៅក្នុងថ្ងៃនេះផងដែរពាក់ព័ន្ធទៅនឹងលោកណដ្ឋវុឌ្ឍ សៃឃ្លឿដែលជាអនុរដ្ឋមន្ត្រីក្រសួងកសិកម្មនិងជាប្រធានមេដឹកនាំក្រុមអាវក្រហមបានថ្លែងពាក់ព័ន្ធទៅនឹងករណីលោកអភិសិទ្ធបានចោទប្រកាន់រដ្ឋាភិបាលថាធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីតែអ្នកនោះបាទហើយក៏មានការចំអកថាលោកអភិសិទ្ធខ្លាចលោកថាក់ស៊ីនរហូតទៅដល់ព្រឺក្បាលទៅហើយរហូតមកដល់ថ្ងៃនេះបាទសារព័ត៌មានថៃរដ្ឋថ្ងៃនេះក៏បានបញ្ជាក់ផងដែរថាលោកសុកំភុន សវណ្ណថាត់ដែលជារដ្ឋមន្ត្រីក្រសួងការពារជាតិថៃបានថ្លែងថាការដែលលោកអភិសិទ្ធអំពាវនាវមិនអោយធ្វើប្រជាមតិដោយប្រាប់ទៅប្រជាជនកុំអោយបោះឆ្នោតធ្វើប្រជាមតិនោះគឺជារឿងមួយដែលមិនត្រឹមត្រូវនោះទេទោះបីជាមានទស្សនៈផ្សេងពីគ្នាក៏ដោយក៏កុំធ្វើអ្វីផ្ដេសផ្ដាសឲ្យសោះចំណែកឯអ្នកដែលមិនឯកភាពនឹងការធ្វើប្រជាមតិក៏ត្រូវមានហេតុផលណាមួយឲ្យបានច្បាស់លាស់មិនមែនមកសំអាងថាធ្វើដើម្បីតែលោកថាក់ស៊ីននោះវាគ្រប់គ្រាន់នោះទេ
ការដែលយកមនុស្សម្នាក់មកធ្វើជាលក្ខខណ្ឌនិងធ្វើការតស៊ូមតិនោះគឺមិនឆ្លាតវៃនោះទេខ្ញុំសូមសួរថាលោកអភិសិទ្ធខ្លាចលោកថាក់ស៊ីនខ្លាំងណាស់ឬឃើញរូបលោកថាក់ស៊ីនភ្លាមរហូតដល់ខ្លាចឡើងព្រឺក្បាលទៅហើយបាទនេះជាសម្ដីរបស់លោកសុកំពុនសវណ្ណថាត់ដែលជារដ្ឋមន្ត្រីក្រសួងការពារជាតិថៃបានថ្លែងនៅក្នុងថ្ងៃនេះដែរពាក់ព័ន្ធទៅនឹងករណីដែលលោកអភិសិទ្ធបានធ្វើការរារាំងមិនឲ្យមានប្រជាជនធ្វើប្រជាមតិនៅក្នុងករណីដែលរដ្ឋាភិបាលរៀបនឹងធ្វើការស្ទង់មតិនោះបាទហើយយើងនឹងមានព័ត៌មានសំខាន់ចុងក្រោយមួយទៀតដែរពាក់ព័ន្ធទៅនឹងពលករដែលបញ្ជូនទៅធ្វើការនៅក្នុងប្រទេសថៃជាពិសេសនោះគឺថាបណ្ដាពលកររបស់ប្រទេសជុំវិញដែលជាប់ជាមួយនឹងប្រទេសថៃតែម្ដងដែលប្រធាននាយកដ្ឋានរកការងារធ្វើរបស់ថៃក៏បានថ្លែងថាមានពលករទេសន្តប្រវេសជាង300,000 នាក់ដែលត្រូវនឹងបញ្ជូនឲ្យធ្វើមាតុភូមិនិវត្តន៍វិញដោយបើកឲ្យនយោជកដែលសុំកូតានាំចូលនៅពលករដែលទេសន្តប្រវេសតាមរយៈអនុសារណៈឬហៅថា MOU នោះចាប់ពីពេលនោះតទៅបាទលោកប្រវិតខៀងផុនដែលជាប្រធាននាយកដ្ឋានរកការងារធ្វើរបស់ថៃបានថ្លែងឲ្យដឹងថាក្រោយពីការស្រង់និងពិនិត្យពីបញ្ជីសញ្ជាតិរបស់ពលករទេសន្តប្រវេសភូមាឡាវនិងកម្ពុជាកាលពីថ្ងៃទី14ធ្នូកន្លងមកនេះមានពលករដែលមកចុះពីឈ្មោះពិនិត្យសញ្ជាតិគឺមានជនជាតិភូមាចំនួន500,000 នាក់ជនជាតិកម្ពុជាមានចំនួន70,000 នាក់និងឡាវនៅមិនទាន់បានពិនិត្យហើយនៅឡើយទេចំនួនអ្នកដែលត្រូវពិនិត្យសញ្ជាតិទាំងអស់នៅក្នុងប្រទេសថៃមានទាំងអស់ជាង870,000 នាក់មានជនជាតិភូមាប្រមាណ560,000 នាក់មានឡាវចំនួន99,000 នាក់និងកម្ពុជាចំនួន220,000 នាក់ផងដែរហើយពលករដែលមិនទាន់ពិនិត្យសញ្ជាតិជាង300,000 នាក់ដូច្នេះត្រូវធ្វើមាតុភូមិនិវត្តន៍វិញគឺជនជាតិភូមាមានប្រមាណ60,000 នាក់ដែលត្រូវធ្វើមាតុភូមិនិវត្តន៍ឡាវចំនួន99,000 នាក់និងកម្ពុជាចំនួន150,000 នាក់ផងដែរដែលត្រូវទៅបង្ហាញខ្លួននៅទីស្នាក់ការអន្តរប្រវេសតាមព្រំដែនដើម្បីសុំដំណើរការត្រឡប់ទៅប្រទេសដើមរបស់ខ្លួនវិញផងដែរបាទសារព័ត៌មាន NTT របស់ថៃថ្ងៃនេះក៏បានបញ្ជាក់ចុងក្រោយថាពលករដែលបានស្ម័គ្រចិត្តនឹងធ្វើមាតុភូមិនិវត្តន៍វិញនោះគឺមិនត្រូវបានចាប់ឃុំឃាំងពីមន្ត្រីនគរបាលទេហើយនយោជកដែលត្រូវការពលករមកបន្តការងារនៅក្នុងប្រទេសថៃនោះត្រូវស្នើសុំកូតានាំចូលពលករតាមអនុសារណៈឬ MOU ថៃជាមួយនឹងប្រទេសជិតខាងវិញបាទនេះគឺជាអ្វីដែលលោកប្រធាននាយកដ្ឋានរកការងារធ្វើនៅក្នុងក្រសួងការងាររបស់ថៃបានចេញមកថ្លែងពាក់ព័ន្ធទៅនឹងករណីដែលបានពិនិត្យអំពីពលករទេសន្តប្រវេសឬហៅថាពលករដែលបានចូលទៅធ្វើការនៅក្នុងប្រទេសថៃហើយអាចលិខិតដែលបានអនុញ្ញាតចូលធ្វើការនោះគឺអស់សុពលភាពឬហៅថាដែលត្រូវបញ្ជូនមកកាន់ប្រទេសដើមវិញផងដែរបាទនេះគឺជាអ្វីដែលពាក់ព័ន្ធទៅនឹងពលករជាច្រើនដែលបានធ្វើការនៅក្នុងប្រទេសថៃជាពិសេសគឺមានប្រទេស3គឺមានភូមាច្រើនជាងគេបំផុតបាទហើយប្រទេសឡាវនិងកម្ពុជាយើងផងដែរបាទដែលបានទៅធ្វើការក្នុងប្រទេសថៃនោះបាទបាទទូរទស្សនិកជនកម្មវិធីអប្សរាណេតរយៈពេល1ម៉ោងវេលានេះគឺសន្មតចប់ត្រឹមនេះហើយនៅវេលាថ្ងៃស្អែកតាមពេលវេលានៅម៉ោងដដែលគឺយើងនឹងមានសេចក្តីរាយការណ៍នានាចុងក្រោយតាក់ទងទៅនឹងស្ថានភាពនៅក្នុងប្រទេសកម្ពុជាថែមទៀតជូនទូរទស្សនិកជននីតិសន្តាប់បាទវេលានេះយើងខ្ញុំទាំងអស់គ្នាលោកមូលសរិទ្ធនិងខ្ញុំបាទម៉ាយារិទ្ធនិងសហការីសូម